បើគូស្នេហ៍មួយគូស្រឡាញ់គ្នាហើយចង់យកគ្នាជាគូអនាគតតែឪពុកម្ដាយទៅរកហៅទស្សន៍ទាយថាថ្ងៃខែឆ្នាំមិនត្រូវគ្នាយកគ្នាមិនបានតម្រូវឲ្យចែកផ្លូវគ្នាតើគួរតែដោះស្រាយយ៉ាងណាបើឲ្យអាត្មាទៅដោះស្រាយនៅក្នុងរង្វង់គ្រួសាររបស់អ្នកសួរវាហួសសមត្ថភាពរបស់ខ្ញុំកណាអាត្មាក៏ប៉ុន្តែអាត្មានឹងមានសមត្ថភាពពន្យល់ត្រឹមតែថាយល់ខុសយល់ត្រូវតែប៉ុណ្ណឹងហើយបើជំនឿទៅលើអ្វីៗផ្សេងមានថ្ងៃខែជាដើមនឹងវាដោះស្នឹមនៅក្នុងសន្តានចិត្តរបស់ជាដូនជាតាពុកម៉ែយើងហើយនឹងយើងវាពិតជាលំបាកបុរាណលោកប្រើពាក្យថាធ្វើស្រែឲ្យមើលស្មៅទុកដាក់កូនចៅមើលផៅសណ្ដានពាក្យនេះមិនខុសទេមិនបានបង្កប់ជំនឿផ្ដេសផ្ដាសទេគឺឲ្យយើងសង្កេតពិនិត្យមើលពូជពងកម្បោរបស់មនុស្សធ្វើត្បិតថាមនុស្សវាមិនអាចដូចឪពុកម្ដាយទាំងស្រុងប៉ុន្តែវាយើងសិក្សាតាមវិទ្យាសាស្ត្រគេហៅថា Zen Zen យ៉ាងហៅ Zen យ៉ាង Zen Zen ឬក៏ Zen តំណពូជហៅអីពាក្យអង់គ្លេសហៅ Zen Zen ឬក៏ Zen មិនហៅមិនត្រូវនឹងតំណពូជនឹងវាមានឥទ្ធិពលដែរហើយវាយើងសិក្សាអំពីឧបនិស្ស័យកម្មក៏វាអាចផ្សែផ្សំឧបនិស្ស័យត្រូវគ្នាដែរបានមកកើតជាមួយគ្នាតែវាមិនទាំងស្រុងទេជួនកាលកម្មពៀជាសត្រូវនឹងគ្នានឹងក៏មកកើតជាមួយគ្នាបានដែរប៉ុន្តែចង់និយាយថាការឲ្យសម្លឹងមើលពាក្យតផៅសណ្ដានហ្នឹងមិនមែនមើលតែពូជពងទេមើលតាំងពីមុខរបរមើលតាំងពីការងារមើលតាំងពីចរិតលក្ខណៈរបស់មនុស្សមើលអញ្ចឹងអត់អីទេវាជាចំណែកមួយនៃការជួយគិតកូនចៅដែរតែគ្រាន់ថាយ៉ាងណាក៏យើងមើលវាមិនច្បាស់ដោយខ្លួនគេផ្ទាល់នោះទេប៉ុន្តែចាំបាច់ត្រូវមើលដែរកន្លែងហ្នឹង ប៉ុន្តែបង្កប់ឲ្យទៅមើលថ្ងៃមើលខែហ្នឹងបុរាណាចារ្យយើងជាព្រឹទ្ធាចារ្យណាចាស់ព្រឹទ្ធាចារ្យអត់ទេអត់ណែនាំអញ្ចឹងឯងមានតែចាស់ឆោតឆោតទេដែលឲ្យទៅមើលថ្ងៃខែចាស់ដែលជាអ្នកប្រាជ្ញចាស់ដែលជាបណ្ឌិតចាស់ដែល
ហៅថាចាស់ព្រឹទ្ធាចារ្យនេះយើងមើលចុះក្បួនច្បាប់សរសេរមកហ្នឹងលោកមានតែពន្យល់បំបាក់នៅជំនឿបែបហ្នឹងច្រើនណាស់មានដូចជាតាក្រមង៉ុយអីដែលគាត់ជាអ្នកប្រាជ្ញបុរាណយើងអញ្ចឹងក្បួនតម្រាថាតាមទម្លាប់ណាកើតពីមនុស្សសម្គាល់ដូច្នេះរាល់អ្នកចាស់បុរាណដែលជាអ្នកប្រាជ្ញត្មងលោកអត់ចង្អុលបង្ហាញទៅមើលគុណគូថ្ងៃខែទេអត់ទេប៉ុន្តែការមើលថ្ងៃខែហ្នឹងកើតពីមនុស្សឆោតក៏ចាស់យើងដែរចឹងមិនថាចាស់ហ្នឹងមានចាស់ត្រូវមានចាស់ខុសហ្នឹងហើយចឹងបានអ្នកប្រាជ្ញមួយនៅប្រទេសបារាំងគាត់និយាយថាចំណេះដឹងនៅក្នុងសាលាមិនគ្រប់គ្រាន់ទេបញ្ចប់ការសិក្សាហើយមនុស្សត្រូវការរឿងពីរយ៉ាងទៀតយ៉ាងសំខាន់គឺអានច្រើនអានសៀវភៅប៉ុន្តែសៀវភៅហ្នឹងយើងត្រូវដឹងថាតើសៀវភៅដែលយើងត្រូវអានហ្នឹងសៀវភៅបែបម៉េចទៀតហើយនឹងដើរច្រើនដើរនឹងដើរសិក្សាដើររៀនទៅណាមកណាហ្នឹងមិនអត់ប្រយោជន៍ទេតំបន់មួយទៅតំបន់មួយហ្នឹងតែងតែបានជាបត់ពិចារណាចឹងបានខ្ញុំកណាអាត្មានឹងចូលចិត្តនាំញាតិញោមដើរដែរពីមុនប៉ុន្តែមិននាំដើររបបនទេនាំដើរបរៀនគាត់យើងរត់ត្រូវរត់ទិសដៅថាតើយើងយកគ្នាជាប្តីប្រពន្ធនឹងដើម្បីអីដើម្បីអីរកតើទិសដៅឲ្យឃើញទៅគ្មានស្អីជាឧបសគ្គទេការងាររបស់យើងសំខាន់គឺរកទិសដៅឲ្យឃើញថារកដើម្បីអីបើយើងស្រឡាញ់គ្នាការស្រឡាញ់វាមាន2យ៉ាងទី1គឺអង់គ្លេសហៅថា love ដែលជាលក្ខណៈ craving ឬក៏ desire attachment គឺតែលោភៈតទេហ្នឹងអាហ្នឹងវានៅជាមួយទិដ្ឋិវានៅជាមួយអីហ្នឹងឯងនៅក្នុងអាលក្ខណៈយល់ខុសហ្នឹងឯងវាខ្លាចអញ្ចេះខ្លាចអញ្ចោះអាហ្នឹងស្រឡាញ់ដើម្បីផ្គប់ផ្គុនតណ្ហាតែម្យ៉ាងក៏ប៉ុន្តែស្រឡាញ់ម្យ៉ាងទៀតដោយសេចក្តីសង្គ្រោះបើជាស្រឡាញ់ដោយសេចក្តីសង្គ្រោះដោយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនោះណាដូចជាបតតេរសង្គហធម៌អង់គ្លេសហៅថា true love ឬក៏ understanding love ស្នេហាពិតប្រាកដឬក៏សេចក្តីស្រឡាញ់ដែលកើតពីការយល់គេអត់ខ្លាចទេចង្រៃចឹងចឹងគេអត់ខ្លាចទេពីព្រោះអីពីព្រោះស្រឡាញ់ដោយសង្គ្រោះស្រឡាញ់ដោយការយល់គេដាក់ខ្លួនគេដើម្បីឲ្យលំបាកបាត់ហើយនឹងគេសុខចិត្តលំបាកខ្លួនគេដើម្បីមនុស្សដែលគេស្រឡាញ់បាត់ហើយនឹង
គេអត់ទៀមទាសេចក្តីសុខពីមនុស្សដែលគេស្រឡាញ់ទេអាហ្នឹងស្រឡាញ់ដោយយល់ស្រឡាញ់ដោយការសង្គ្រោះអញ្ចឹងចាស្រឡាញ់ស្រឡាញ់ស្រឡាញ់ឲ្យដល់ប៉ះថ្ងៃប៉ះខែហើយវាទៅជាមិនហ៊ានយកគ្នាទៅវិញអាហ្នឹងស្រឡាញ់ដើម្បីតែខ្លួនឯងឬតែវិនាសឬតែអញ្ចេះខ្លាចរត់បាត់វាអត់មានជាសេចក្តីស្រឡាញ់ពិតប្រាកដទេហើយមនុស្សអញ្ចឹងប៉ះម្បាក់បន្តិចទៅហើយខ្លាចអញ្ចេះខ្លាចអញ្ចោះហើយបើនិយាយពីឪពុកក្មេកម្ដាយក្មេកវិញរឿងអញ្ចេះឈប់ឯងឲ្យតែនៅពីជំនឿបែបហ្នឹងឧទាហរណ៍តើកូនចៅបានគ្នាទៅរស់ស៊ីវាមិនសូវមានបានតាំងបកររឿងអញថាឲ្យថាថ្ងៃខែវាមិនត្រូវគ្នាលែងមាននឹងចោលទៅឃើញទេយកអាថ្ងៃខែមកសកត់ក្បាលកូនទៀតពួកអីព្រោះអត់មានសេចក្តីសង្គ្រោះនៅក្នុងនឹងអញ្ចឹងបានជានៅក្នុងសេចក្តីស្រឡាញ់ដែលជាលក្ខណៈមេត្តាឬក៏ជាលក្ខណៈសង្គ្រោះនោះគេអត់ខ្លាចទេរឿងគ្រោះរឿងក្រាំងរឿងអីដែលកើតពីអញ្ចឹងគេអត់ទេពួកគេបានដាក់ខ្លួនគេដើម្បី sacrifice នឹងទុករបស់អ្នកគឺជាទុករបស់ខ្ញុំ I don't laugh at you but I laugh with you ណាបើនិយាយពីសេចក្តីសប្បាយវិញការសើចវិញគេថាខ្ញុំមិនសើចឲ្យអ្នកទេតែខ្ញុំនឹងសើចជាមួយអ្នកហើយយើងរកឲ្យឃើញទៅកាលណាវាមានតែ attachment កាលណាវាមានតែលោភៈតតេវាមានទិដ្ឋិនៅក្នុងហ្នឹងហើយពីព្រោះយើងសិក្សាមើលទិដ្ឋិដែលយល់ខុសហ្នឹងវានៅឯណាវានៅជាមួយលោភៈតែលោភៈខ្លាំងគិតដើម្បីខ្លួនខ្លាំងគិតតែប្រយោជន៍ខ្លួនខ្លាំងវាដោយទិដ្ឋិមកហើយត្រូវតែខ្លាចអញ្ចេះខ្លាចអញ្ចោះហើយចឹងបានថាដើម្បីដោះស្រាយយ៉ាងណានោះវាហួសសមត្ថភាពដែលអាត្មាដោះណាបើឪពុកម្ដាយយល់អញ្ចឹងហើយឬគាត់មឹងអញ្ចឹងហើយហើយឲ្យអាត្មាទៅជួយដោះស្រាយហ្មងវាទល់តែអាត្មានឹងវាធ្លាប់មានឧបការៈលើគាត់ខ្លះឧទាហរណ៍ថាគាត់ធ្លាប់ស្ដាប់អាត្មាដែរអញ្ចឹងណាហើយគាត់ស្គាល់អាត្មាដែរហើយមានពេលជួបគ្នាអាត្មាអង្គុយពន្យល់បានតែបើជានិច្ចកាលអ្នកជឿអញ្ចឹងស្អប់អាត្មាតែហ្មងអ្នកដែលជឿអញ្ចឹងស្អប់អាត្មាតែហ្មងហើយបើអាត្មាទៅជួយកណ្ដវរធំហ្នឹងហើយអាត្មាគ្រាន់តែអាចពន្យល់ត្រឹមតែថាខុសនឹងត្រូវប៉ុណ្្នឹងទេហើយផ្លូវដែលថាអ្នកសួរមិនដឹងតើប្អូនឬបងឯងអាត្មាហៅប្អូនចឹងចុះបើកំពុងតែគិតរកគ្នាវាត្រូវដាក់ទិសដៅរបស់ខ្លួនឯងឲ្យត្រូវដែរបើយើងវាប្រកាសបជាថាពិតជារស់នៅជាមួយគ្នាដោយដាច់ខាតហើយអាហ្នឹងក៏យើងសិតកម្មវិធីរស់នៅជាមួយគ្នានឹងឲ្យត្រូវទៅហើយវាមិនមែនបានន័យថាក្រន់តែមិនគោរពតាមឪពុកម្ដាយក្នុងចំណុចហ្នឹងខ្លាចជាកូនអកតញ្ញូអត់ទេម៉ែមិនគ្រប់ត្រួតកន្លែងហ្នឹងព្រោះកន្លែងឪពុកម្ដាយហាមយើងទៅហ្នឹងគាត់មិនមែនហាមដោយការយល់ត្រូវផងគាត់ហាមដោយការយល់ខុសហ្នឹងជាមិច្ឆាទិដ្ឋិហ្នឹងក៏ប៉ុន្តែបើគាត់សង្កេតឃើញថាមនុស្សហ្នឹងវាអាក្រក់គាត់មើលឃើញច្បាស់អញ្ចឹង
គាត់អាចហាមយើងមែនឃើញមនុស្សនឹងដើរលេងអាវ៉ាសែអីជក់ថ្នាំញៀនអីចឹងហើយគាត់ឃើញចឹងហើយគាត់ហាមយើងហើយយើងមិនស្ដាប់អាហ្នឹងយើងវាមានចំណែកមួយខុសដែរព្រោះគាត់ហាមនោះគាត់មិនបាននៅក្នុងជំនឿទេគាត់ឃើញផ្លូវគ្រោះថ្នាក់របស់យើងហើយគាត់ហាមយើងហើយយើងបែរជាបំពានអាហ្នឹងវាជាទោសរបស់យើងក៏ប៉ុន្តែបើដោយសារតែជំនឿនឹងទេការដែលយើងមិនគោរពតាមកន្លែងហ្នឹងថ្មថាមិនមែនជាកូនអកតញ្ញូទេមែនទេមែនមែនកូនអកតញ្ញូទេពាក្យថាអកតញ្ញូវាទល់តែរំលោភគុណគាត់វាទល់តែមិនដឹងគាត់ឥឡូវគាត់ថាវាមិនអាចសុខមិនអាចចម្រើនអីចឹងប៉ុន្តែយើងមិនមែនមានអ្នករឹងតឹងទៅនិយាយមួយគាត់ទេណាអាចទៅសន្យាជាមួយគាត់ថ្វាយបង្គំគាត់អីដោយល្អជីវិតកូននឹងចេះកូនទទួលខុសត្រូវមិនឲ្យពុកម្ដាយពិបាកអីចឹងទៅយើងដាក់លក្ខខណ្ឌចឹងទៅអាត្មាលើកឧទាហរណ៍អាត្មាខ្លួនឯងផ្ទាល់ពាក្យថាកូនកតញ្ញូវាមិនមែនចាំបាច់ត្រូវតែធ្វើតាមឪពុកម្ដាយគ្រប់អន្លើនោះទេកាលឆ្នាំ2001ឯមុនកើតវត្តមณีរតនារាមជិតមួយឆ្នាំកាលនោះគ្រូថ្មនៅអាមេរិកហ្នឹងចង់យកទៅអាមេរិកចិត្តហ្នឹងចង់ទៅខ្លះមិនចង់ទៅខ្លះប៉ុន្តែរេរាមិនចង់ទៅហ្នឹងច្រើនជាងហើយញោមប្រុសអ្នកផងទាំងពួងតែងដឹងថាអាត្មាគោរពញោមប៉ុន្តែមិនមែនបានន័យថាអាត្មាធ្វើតាមញោមគ្រប់អន្លើទេហើយស្រាប់តែឮថាអាត្មាមិនចង់ទៅញោមកាលហ្នឹងគាត់ឈឺញោមប្រុសឈឺគាត់មកទាំងឈឺហ្នឹងមកពោធិ៍សាត់ហ្នឹងមកវត្តកៅសុវណ្ណគាត់នំទាំងពាក្យសម្ដីរបស់បងប្អូននៅស្រុកទីផងថាអ្នកផងទាំងពួងគេបន់ឲ្យតែបានទៅអាមេរិកនោះខ្លះបើទោះជាត្រូវជួលគេមកការនោះក៏គេជួលរាប់ម៉ឺនដុល្លារក៏គេជួលដែរហើយយើងអត់មានអស់អីសោះនេះហើយគិតឃើញមិនមែនទៅណាចឹងបានសំខាន់យើងប្រើមโนសញ្ចេតនារវាងមិនឲ្យតែយើងនិយាយត្រូវយើងចេះតែយកទៅសង្កត់គាត់បានទេយ៉ាងណាគាត់នៅតែមានតួនាទីជាឪពុកទោះបីយើងជាគ្រូហើយក៏ដោយយើងអ្នកបរៀនគេហើយក៏ដោយប៉ុន្តែគំភ្លេចថាយើងមានតួនាទីជាឪពុកចឹងលក្ខណៈនិយាយដោយមโนសញ្ចេតនាចាំបាច់ត្រូវមានបើយើងចង់ពន្យល់គាត់มันអាចយកភាពចេះដឹងទៅសង្កត់គាត់ទេអត់ទេម៉ែបាននិយាយប្រាប់គាត់ចឹងថាញោមអាត្មាយល់ទឹកចិត្តញោមយ៉ាងម៉េចអាត្មាយល់ប៉ុន្តែអាត្មាដែលមិនទៅនេះមកពីមានហេតុផលអាត្មាចង់ដឹងសមត្ថភាពខ្លួនឯង
បាននិយាយប្រាប់គាត់ចឹងថាជាធម្មតាមិត្តភក្តិអាត្មាច្រើនណាគេទៅអាមេរិកទៅអានឹងនិយាយពាក្យដែលអាត្មាចរចាជាមួយញោមនេះពេលយល់ឲ្យគាត់យល់ខ្លះការដែលនៅឯស្រុកនោះជាមនុស្សសាមញ្ញធម្មតាដូចថាវាមិនជាអស្ចារ្យអីទេប៉ុន្តែដល់បានទៅនៅស្រុកក្រៅទៅគេបានឈ្មោះថាជាអ្នកអាមេរិកឬក៏សុំទោសអ្នកបរទេសផងណាអាត្មានិយាយពាក្យដែលអាត្មានិយាយគេខ្លាចជាមនុស្សក្រាន់បាលគេមកស្រុកម្ដងម្ដងខ្លាចជាមនុស្សមានមុខមានមាត់ក្រាន់បាលអាត្មាពិចារណាឃើញថាបើអាត្មាមើលចំណេះដឹងគាត់នឹងដូចជាមិនចម្រើនជាងមុនប្រហែលទេតែនេះក្រាន់តែខ្ចីឈ្មោះរបស់ប្រទេសគេប៉ុណ្ណោះទេព្រោះនៅឯនេះដូចជាមិនតាន់មានប្រយោជន៍អីដល់ដូចថាអេមកពីអាមេរិកអេមកពីបារាំងអេមកពីអូស្ត្រាលីមកពីកាណាមើលទៅដូចហំមកថាតែអាហ្នឹងតែមនឹងដូចជាតែមប្រទេសគេទេតែមិនមែនជាសមត្ថភាពតខ្លួនរបស់បុគ្គលហ្នឹងឯងបានអាត្មាប្រាប់ញោមថាអាត្មាបើចង់ទៅបានព្រោះមានសង្កលញាតញោមច្រើនទៀតដែរទោះបីលើកនេះទៅមិនបានក៏លើកក្រោយទៅបានប៉ុន្តែមុននឹងទៅអាត្មាខំនៅស្រុកខ្មែរសិនអាត្មាចង់ធ្វើកិច្ចការមួយដែលអាត្មាធ្វើឲ្យទៅជាមនុស្សក្រាន់បើម្នាក់ដោយមិនចាំបាច់ខ្ចីឈ្មោះថាជាអ្នករស់នៅបរទេសគឺឈួរហ្នឹងធ្វើហ្នឹងកាលហ្នឹងពុំគម្រោងធ្វើមនីរដ្ឋឯងចង់ឈួរនៅហ្នឹងធ្វើហ្នឹងបរៀនមនុស្សហ្នឹងចង់ឲ្យមនុស្សស្គាល់នៅហ្នឹងចំណាយពេល3ឆ្នាំទៅ5ឆ្នាំកាលនឹងសន្យាមួយញោមថាពី3ឆ្នាំទៅ5ឆ្នាំហើយបើក្នុងរយៈពេលប៉ុណ្ណឹងអាត្មាជាមនុស្សគ្មានកំណើតអាត្មានឹងទុកដាក់ជីវិតនឹងឲ្យញោមអ្នកតម្រង់រហូតអាត្មាឈប់យកមកគិតខ្លួនឯងប្រាប់គាត់អញ្ចឹងដាក់លក្ខខណ្ឌអញ្ចឹងកាលនឹងគាត់ព្រមដែរព្រោះថាអើឲ្យតែក្រាន់បើគាត់ថាយ៉ាងឲ្យតែក្រាន់បើតែទេមិនក្រាន់បើឯងចង់ដឹងការពិតថាតើយើងមានសមត្ថភាពអត់បើក្នុងរយៈនឹងយើងធ្វើទៅជាមនុស្សមានប្រយោជន៍ម្នាក់ហើយថ្ងៃក្រោយបើអាត្មាទៅនៅបរទេសមានន័យថាមនុស្សនឹងវាក្រាន់បើស្រាប់ហើយវាមិនទៅខ្ចីឈ្មោះក្រាន់បើមកពីក្រៅទេប្រាប់គាត់អញ្ចឹងរយៈពេលប្រហែលឆ្នាំមកដល់អាត្មាក៏បានគេស្គាល់ច្រើនអីចឹងទៅមនុស្សម្នាក៏បានស្ដាប់ច្រើនហើយញោមរហូតដល់អាត្មាអាចឲ្យញោមប្រុសតាំងនៅក្នុងសិលញោមប្រុសស្រីទាំងពីរហ្នឹងរហូតដល់បានជើញគាត់ទៅនេះទៅនោះអូប្រាប់អញ្ចេះមួយទៀតប្រាប់គាត់មួយទៀតថាញោមបើអាត្មាទៅអាមេរិកពេលនេះអាត្មាប្រហែលជាមួយជីវិតហ្នឹងដើរបានតែអាមេរិកហ្នឹងឯងប៉ុន្តែបើអាត្មាមិនទៅអាមេរិកឥឡូវនេះទេថ្ងៃក្រោយអាត្មាអាចដើរបានច្រើនប្រទេសណាដល់ពេលអាត្មាដើរបានច្រើនហើយប្រហែលឆ្នាំក្រោយជូនគាត់ទៅនេះទៅនោះទៅឥណ្ឌាទៅលង្កាទៅទៅអញ្ចិនដូចខ្ញុំប្រាប់បានទៅថៃទៅកាណាដាមកអូស្ត្រាលីច្រើនដើរច្រើនទៅបានអាត្មារំលឹករឿងហ្នឹងញោមឈប់អន់ចិត្តអាត្មានៅអន់ចិត្តរឿងអីកាណូណាកាល
ការញោមរៀងអន់ចិត្តមួយថ្មរឿងថ្មមិនទៅអាមេរិកានោះណាបានគាត់សើចគាត់ថាអឺកាលហ្នឹងញោមវាមិនដឹងគាត់ថាចឹងកាលហ្នឹងញោមវាមិនដឹងបើដឹងតែចឹងមានណាខឹងចឹងបានការនិយាយគ្នារវាងឪពុកម្ដាយត្រូវប្រើមโนសញ្ចេតនាគ្មានរឿងអីដែលថាអាត្មាមិនអាចពិភាក្សាមួយញោមបានសោះរឿងជាមួយឪពុកម្ដាយគេថាម៉ែឪបាក់និយាយប៉ុន្តែថាដូចជាមិនពិបាកទេប៉ុន្តែយើងកុំភ្លេចថាយើងជាកូនយើងតួនាទីគឺជាកូននៅតែជាកូនចឹងមុននិយាយសុំទោសគាត់អីអីសពគ្រប់តែចឹងនិយាយមួយញោមសុំទោសគាត់មុនអត់យកអាភាពខ្លួនឯងជាស្អីយើងនិយាយជាអ្នកទេសនាយើងជាធម្មកថាពេលបង្រៀនយើងជាគ្រូតែពេលនិយាយមួយឪពុកម្ដាយយើងជាកូនកុំភ្លេចទៅនឹងមានដែរអ្នកខ្លះចិញ្ចឹមឪពុកម្ដាយប៉ុន្តែយកអាភាពដែលមានឧបការៈមានគុណអីទៅលើឪពុកម្ដាយយកទៅគ្របគាត់ហ្នឹងគឺវាអត់អីមានអីប្រសើរផងនៅក្នុងទឹកចិត្តគាត់គាត់មើលមកយើងនៅតែកូនគាត់ដែរមានឪគាត់ណាមាននៅតែកូនគាត់ហ្នឹងគាត់នៅតែព្រួយគាត់នៅតែអីជាងកែគាត់និយាយច្រើនអីតិចតួចទៅយើងចេះតែខឹងគាត់ហ្នឹងអអាត្មាគ្រាន់តែឥឡូវសំណួរហ្នឹងប៉ណ្ណឹងចាស់ប៉ណ្ណអាត្មាគាត់និយាយបទពិសោធន៍ជាមួយញោមថាទៅញោមអាត្មាធ្លាប់អន់ចិត្តមួយអាត្មាទេឃើញតែត្រូវគ្នាល្អកលឿនអញ្ចឹងបានណាអឺការទៅឥណ្ឌាដូចគុណខីសវណ្ណរតនាលោកថាងមើលទៅព្រះអង្គសាមទៅជាត្រូវគ្នាជាមួយញោមដល់ណានិយាយលោកលឿនគ្នាណាតើមកជាទាំងញោមមិនត្រូវនឹងត្រូវមួយពីណាឲ្យខ្លាំងជាងញោមមានពេលដែលអន់ចិត្តថ្មនិយាយរឿងផ្ទាល់ខ្លួនវារឿងបដិបត្តិផ្ទាល់រឿងថ្មដោះស្រាយផ្ទាល់វាមិនមែនត្រឹមតែជាទ្រឹស្ដីទេអាចចង់យកអាការអនុវត្តផ្ទាល់នឹងយកមកនិយាយមានពេលមួយខ្ញុំអន់ចិត្តនិយាយរួមទៅមុនគាត់ស្លាប់ពី3ឆ្នាំអឺថ្មជាគិតថាគាត់រៀងចាស់ហើយហើយមើលទៅគាត់បើកឡានជូនទៅគ្រប់កន្លែងអញ្ចឹងខ្លាចគាត់ហត់ចង់ឲ្យគាត់សម្រាកប៉ុន្តែសម្រាប់នឹងឲ្យគាត់នៅក្នុងឡាននឹងដែរទៅចង់ឲ្យរੋតកង់បើកញាតិញោមខាងស្ទូងនឹងគាត់អ្នកជួលឯងប៉ុន្តែមុននឹងដល់នឹងញោមគាត់អត់ទៅជាមួយអាត្មានឹងប្រមាណរយៈពេលប្រមាណខែនឹងគាត់ខំធ្វើការងារផ្ទះឲ្យហើយអស់ត្រៀមដល់ខែកឋិននោះគាត់នឹងជូនតណេះតណោះទៅសំដែងធរឲ្យសពគ្រប់ចឹងទៅស្រាប់តែអាត្មាអត់បានភាសាមួយគាត់រឿងហ្នឹងឯងរឿងរតកងបើកហ្នឹងឲ្យញាតិញោមស្ទូមគាត់រតកងបើកហ្នឹងក៏ខលទៅគាត់ថាញោមអាត្មាជាគិតចានាទៅចង់ឲ្យញោមស្រួលអាត្មាដោះស្រាយរឿងមួយគាត់សួរថារឿងអីឲ្យស្រួលអាត្មានឹងចង់ឲ្យញោម
ស្រួលទៅធ្វើបន់មួយអាត្មានឹងទៅទាំងអស់គ្នាប៉ិនថ្មៃរោទៅកងថ្មីបើកហើយគាត់រៀងអត់ហ្សើដូចថាគាត់ត្រៀមថាធ្វើការងារផ្ទះហើយគាត់អ្នកបើកឡានទៅជូនទៅណេះទៅនោះនឹងអើហើយហើយមិនចេះកណាបើកកើតទេមិនមែនថាបើកកើតទេប៉ុន្តែអាត្មាជាឃើញចរាចរណ៍រាល់ថ្ងៃហ្នឹងវាគ្រោះថ្នាក់ញឹកចឹងទៅចង់ឲ្យញោមបានសម្រាកណាមួយបើមានបញ្ហាអីទៅវាពិបាកដោះស្រាយតកង់ឡានវាពិបាកដែរប្រាប់គាត់អញ្ចឹងចិត្តហ្នឹងវាអញ្ចឹងមែនបានគាត់និយាយរឿងសើចបិឈឺគាត់ថាហីមើលគ្រូអភិធម្មរឿងវាត្រូវកើតឡើងមិនវិញចឹងហើយគាត់ថារឿងវាត្រូវកើតឡើងមិនវិញចឹងហើយចុះឡើងមកខ្លាចអញ្ចឹងត្រូវស្លាប់ទៅណាក៏ស្លាប់ដែរតែថាមិនអីទេបើជួលគេហើយញោមមិនបាច់ទៅក៏បានសោនប៉ុណ្ណឹងហើយញោមខឹងអាត្មាដឹងតើមិនអីទេញោមអីប៉ុន្តែស្ដាប់សោនដឹងថាញោមអន់ចិត្តក៏គាត់លាទៅលាទៅអាត្មាដឹងថាញោមខឹងហើយអាត្មាខលទៅទៀតញោមអាត្មាអត់គេនោះគេអត់តន់ជួលមែនតេនទេអកណ្ណវិភាសាគ្នាឡើយទេបើញោមថាចង់បើកនៅដោះស្រាយបានឡើយឯងតើមិនអីទេមិញញោមរៀងអន់ចិត្តតិចមែនបើឡើយញោមលែងអីមិនអីកុំព្រួយទៅញោមអន់ចិត្តអីមិនអីទេមិនសុខសប្បាយទេប៉ិនញោមនៅមើលផ្ទះមើលអូនមើលអីចឹងណាដឹងថាកុំតន់បាត់ខាងឯងនិយាយគ្នាយូរយូរក៏ថាមិនអីទេថាញោមឈប់ខឹងអាមិញខឹងមែនបើឡើយឈប់ខឹងអាត្មាថាំងបើញោមមិនមកអាត្មាគិតថាញោមមិនឈប់ខឹងអាត្មានេះនៅតែអន់ចិត្តហើយបានអត់មកព្រោះគម្រោងថាមកហើយគិតថាអត់បើកឡានញោមខឹងថាមែនមុននឹងវាអន់ចិត្តបន្តិចមែនបើឥឡូវញោមអីទេហើយក៏មួយយ៉ាងដែរបាននៅផ្ទះនៅអីដល់ពេលហើយដាក់ទូរស័ព្ទចុះមកសន្ទុះមកខលទៅទៀតញោមអាត្មាថាញោមអ្ហាគាត់ឆ្លើយកណាយើងក្រែងកូនហើយអើទេបានគាត់សើចគាត់ថាចូលមានតើអ្នកដតីណាកូនហើយអើហ្នឹងណាហើយយកបើកូនអើមិនកបាក់ចរចាគ្នាម៉េចនិយាយថងថងហើយបានគាត់ថាចុះបើញោមមិនទៅលោកកូនអត់ជឿតែញោមឈប់ខឹងហ្នឹងហើយពូគម្រងថាមកហើយហើយអកសើប៉ុណ្ណឹងអត់មកធ្វើម៉េចអាត្មានៅតែ feel អត់ស្រួលចឹងអ่าអញ្ចឹងមិនអីចាំញោមទៅបើញោមទៅបានជឿថានោះហ្នឹងញោមមកបានជឿគាត់ក៏សើចអីក៏មកអញ្ចឹងរឿងនេះពិបាកនិយាយជាងគេបំផុតឯងលើកហ្នឹងជាមួយញោមព្រោះមកជីវិតអាត្មាប៉ុន្តែនៅតែនិយាយគ្នាបានប៉ុន្តែដាក់មโนសញ្ចេតនាសំខាន់ណាស់កន្លែងហ្នឹងប៉ុណ្ណឹងចុះសំណួរនេះវាឲ្យដោះស្រាយយ៉ាងម៉េចនោះវាទល់តែជាការប៉ិនប្រសពរបស់ម្ចាស់សម័យខ្លួនសំណួររបស់សិលា
Kawasaki អូនឈ្មោះដូចជប៉ុនណាសួរថាតើយល់សប្តិឃើញបាក់ថ្មិញអាចបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតដែរឬទេដែរឬទេនឹងសរសេរនឹងរចុងមិនលោឯណាព្រោះចាស់ចាស់តែនិយាយតតគ្នាថាអាចបាត់បង់ជីវិតអាត្មាយល់សប្តិបាក់ថ្មិញញយឯឃើញស្អីបងតាមចំណាំទេរឿងយល់សប្តិរឿងអីនោះ dream just a dream យល់សប្តិគឺត្រឹមតែយល់សប្តិសំបីតារឿងពិតខ្លាំងគេថាຕົកដូចយល់សប្តិទៅចុះអីចុះតម្រុំណាយល់សប្តិមែនតេនទៅយកជាការអីពេកអញ្ចឹងណាយល់សប្តិត្រឹមតែយល់សប្តិទៅបានហើយទោះបីវាកើតដោយហេតុណាក៏យើងអត់ដឹងទេទោះបីវាកើតដោយកម្មដោយពុកជាពុកពនិមិត្តឬក៏ទេវតានិមិត្តឬក៏ដោយសរីរៈយន្តយើងនឹងវាមិនស្រួលចិត្តរវើរវាយអីតែមួយណាប្រកាសយើងអត់ដឹងទេវាស្រេចទៅលើការចំណាំរបស់មនុស្សដូចជាញោមស្រីអាត្មាគាត់ចំណាំបានមួយត្រង់ថាបើគាត់យកសពឃើញពិសាផ្លែថ្នោតឬក៏ជីកទូកថ្នោតគឺដឹងតែចាញ់បោកគេហើយគាត់ចំណាំបានអញ្ចឹងហ្មងអាត្មាក៏មានចំណាំដែរខ្លួនឯងនឹងបើយកសពឃើញពស់ដេញឬក៏ដង្កូវនៅក្នុងសាច់អីហ្នឹងគឺមានរឿងហើយមានរឿងមិនស្រួលហើយប៉ុន្តែនឹងចំណាំហ្នឹងប៉ុន្តែអ្នកខ្លះទៀតគេសសពឃើញពស់ទៅឃើញគេស្រឡាញ់ណានោះអាហ្នឹងវារឿងចំណាំរបស់ខ្លួនគេទេតែវាមិនប្រកបទាំងស្រុងទេអញ្ចឹងយល់សពត្រឹមតែជាយល់សពទៅបានហើយបើថាវាយល់សពត្រឹមតែជាយល់សពយកវាមកគិតច្រើនពេកឡប់ពួកយសពខ្លះដូចព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសុពិណកោឧបមាកាមាណាកាមទាំងឡាយឧបមាដូចយល់សពសំបីតាអារឿងផ្ទាល់ភ្នែករាល់ថ្ងៃហ្នឹងវាថាដូចយសពបាត់ហើយហ្នឹងក៏ឡងបាត់ហើយម៉ោងមុននាទីមុនម្សិលមិញទៅអស់ហើយបាត់អស់ហើយជឿតម្រុំថាយសពវាគ្រាន់តែជានិមិត្តរបស់សុពិណមโนទ្វេរវិថីមានស្អីពិតប្រកបតែគួរយើងកត់សម្គាល់រហូតដល់មិនហ៊ានធ្វើអីនោះហ្នឹងហើយយសពត្រឹមតែយសពបានណាសំណួរអឺនេះមិនជាសំណួរធរទេគណសួរតូឡាតិកលាហិកខ្ញុំគណសួរថាតើនៅផេក YouTube មាន3មានសានសុជា TV online សានសុជា online ហើយនឹងសានសុជាធរតើមួយណាជារបស់លោកម្ចាស់ All of them are not mine ទាំងអស់ហ្នឹងសុទ្ធតែមិនមែនជារបស់អាត្មាទាំងអស់ចប់អត់មែនជារបស់អាត្មាទេមិនដឹងថានៅណាអ្នកបកកើតមានបងម្នាក់គាត់សុំសិទ្ធបកកើតមួយដែរប៉ុន្តែបោះគាត់មិនដឹងឈ្មោះអីអាត្មាភ្លេចទៅតែក្រៅពីនឹងអត់ទេគាត់ថាផេកមិនដឹងប្រមាណទេចុចទៅសានសុជាផេកមក
លោតមករាប់ផ្លូនហ្នឹងគឺសិតតែមែនបោះអាត្មានេះអាខោនក៏អញ្ចឹងដែរអាខោនដែលអាត្មាប្រើជារបស់ផ្ទាល់ខ្លួនរាល់ថ្ងៃហ្នឹងមានតែមួយឯងគឺសានសុជា VJ VJ ហើយផេកដែលប្រើជាប្រចាំហ្នឹងក៏តែមួយហ្នឹងដែរអាសានសុជាហ្នឹងហើយដាក់នៅពោស័តហ្នឹងអក្សរខ្មែរនៅខាង location ហ្នឹងហើយនឹងរូបនៅក្នុងរង្វង់ហើយដែលមានអ្នក like 59000 like ហ្នឹងបន្តទៅទៀតឈ្មោះនេះមិនឈ្មោះពិតប្រាកដទេឈ្មោះផ្កាយព្រឹកសួរថាកូនណាឈប់ស្រោចទឹកហើយអូមិនសួរទេកូនណាប្រាប់កូនណាឈប់ស្រោចទឹកហើយតាំងពីបានស្ដាប់លោកម្ចាស់មានសង្ឃដីកាថាការស្រោចទឹកនិងពាក្យអំបោះសីមាមិនអាចជួយឲ្យសុខទុក្ខដល់សត្វលោកឡើយអានឹងល្អបានមកថាល្អបង្គួរតែមិនតន់ល្អណាស់ហើយណាពីព្រោះស្ដាប់ទៅដូចដោយសារអាត្មាថាដោយសារអាត្មាថាមែនប៉ុន្តែសុំឲ្យមានបញ្ញាយល់ដោយខ្លួនឯងហ្នឹងហើយមានបញ្ញាយល់ឃើញដោយខ្លួនឯងឧទាហរណ៍ថាមកប្រាប់ថាណ៎ខាងមុខនឹងមានចង្ហុកមួយជ្រៅកលុកមួយជ្រៅគុំបលានទៅកណ្ដឹងប្រយ័ត្នជាប់ផុងហើយយើងពិនិត្យមើលទៅក៏ឃើញថាអូចង្ហុកមែនអញ្ចឹងការមិនបទៅមានពីរយ៉ាងមួយមិនបទៅគេសួរថាម៉េចបានមិនបទៅថាមកពីលោកគ្រូសានសិជាអត់ឲ្យបទៅនឹងថាតនឹងចង្ហុកបើខ្ញុំអត់បទៅហើយទី2គេសួរថាតើម៉េចបានមិនបោះទៅថាមកពីខាងមុខហ្នឹងមានចង្ហុកបើគេសួរត្រឡប់ម៉េចបានដឹងលោកគ្រូប្រាក់សានសិជាលោកប្រាប់ថាអញ្ចឹងហើយវាមានចង្ហុកមែនអត់ចុះមានមែនដល់ខ្ញុំចុះទៅមើលទៅមានអញ្ចឹងមែននោះអាចុងមែនដោយខ្លួនឯងហ្នឹងណាអាហ្នឹងបានល្អលេខ1ដូចពេលដែលព្រះបាទកោរៈជារាជសួរព្រះរដ្ឋបាលថេរដែលលោកកើតនៅក្នុងត្រកូលមានណាត្រកូលលោកនឹងបើលោកឧបមាថាមាសបើយកមកគោជាពំនូកវិញមាសមួយពំនូកនឹងមនុស្សពីមួយខាងទៅមួយខាងមើលគ្នាអត់ឃើញទេបើឈរប្រាក់ក៏អញ្ចឹងដែរប៉ុន្តែលោកលះចោលព្រះបាទកោរៈជារាជក៏ដឹងប្រវត្តិលោកដែរថាលោកកូនអ្នកមានលោកសួរថាលោកម្ចាស់បើនៅជាគ្រហស្ថលោកម្ចាស់បរិភោគកាមគុណតាមសបាយទ្រព្យសម្បត្តិឬក៏ដោយស្រីដោយស្រាដោយរបាំដោយសពគ្រប់នឹងគឺថាមានមិនខ្វះហេតុអីបានជាសុខចិត្តលះបង់របស់នឹងមកកាន់ភេទជាអ្នកអត់មានអីទៅវិញបានលោកថាមកពីអាត្មាបានស្ដាប់នៅធម្មុតេសគឺការឧទេសឡើងនៅធម៌ការសំដែងឡើងនៅធម៌របស់ព្រះសម្មាសម្ពុទ្ធ4យ៉ាងនោះជាការសំដែងរបស់ពុទ្ធហើយអាត្មាស្ដាប់ទៅពិចារណាទៅវាឃើញចឹងមែន
វិញចង់មែនអាត្មាក៏យល់អញ្ចឹងដែរដល់ស្ដាប់ហើយយល់អញ្ចឹងដែរនឹងឯងគេហៅទៅយល់ធัวមិនយកយកពាក្យរបស់ពុទ្ធទៅឆ្លោះគ្នាណាកពីនេះថាអញ្ចេះណាកពីនេះថាអញ្ចឹងណាប៉ិនតែយើងអត់យល់ទេបើណថាតាមកពីដូចប៉ិនតែយើងអត់យល់ហ្នឹងមិនថាតែយល់ទេគ្រាន់តែចាំដូចជាទី1សត្វលោកមិនទៀងត្រូវជារៀននាំចូលទៅកាន់មរណៈហ្នឹងទី1ព្រះអង្គសំដែងអញ្ចឹងអាត្មាក៏យល់អញ្ចឹងស្ដាប់ទៅយល់អញ្ចឹងហ្មងវិញមែននៅលើតែព្រះអង្គថាព្រះអង្គខណៈចិត្តពិលឲ្យយើងមើលចំអីមួយនោះគល់ឈើនោះស្អីអញ្ចឹងដល់យើងមើលទៅអឺអញ្ចឹងមែនតាហើយដល់ទី2សត្វលោកនេះគ្មានអ្វីជាអិសរៈទេគ្មានគ្រឿងការពារហើយដល់ពេលអាត្មាពិចារណាទៅក៏ឃើញដោយព្រះអង្គថាចុងមែនទោះបីមានអ្នកបំរើទោះបីមានអ្នកការពារយ៉ាងម៉េចការពារបានខាងក្រៅបើឈឺខាងក្នុងវាកើតមកមានណាមួយឈឺជំនួសអត់ញ៉េអហើយសត្វលោកនេះគ្មានអ្វីជារបស់ខ្លួនឡើយនឹងត្រូវលះបង់គ្រប់យ៉ាងហើយទៅបាត់ណាសព្វពេញបហាយកមនីយ៉ាងពរិជាលោកលើទេមិនក៏ថាគ្មានដូចខ្ញុំកណាមានខ្លះដែរតើរាជវាំងអីអីស្រីស្នំអីសពគ្រប់មានតើថាមានមានទៅដោយការសម្គាល់ថាមានពេលដែលរួងប៉ុន្តែពេលបើព្រះអង្គសោយទីវង្គត់ទៅរាជសម្បត្តិហ្នឹងព្រះអង្គយកទៅដែរតើអត់ទេហ្នឹងហើយចុងឯងហើយចុងក្រោយថាឧណោលោកោអតតោតនហេតិសោសត្វលោកនេះខ្វះកលាស់ជានិច្ចមិនចេះគ្រប់ទេគុំមកលើកថាមានប៉ុណ្ណឹងបំរាជាទេទេកណាដូចមានដែរទឹកដីក៏មានរាជវាំងក៏មានទ្រព្យសម្បត្តិពេញនោះលោកលើកថាឧទាហរណ៍ថានៅដែនចិត្តព្រះអង្គហ្នឹងមានប្រទេសមួយតំបន់មួយមានដីល្អសម្បូរដោយស្រូវអង្ករដោយគោក្របីព្រៃព្រឹក្សាសពគ្រប់មច្ឆាជាតិអីសពគ្រប់ប៉ុន្តែប្រទេសហ្នឹងការគ្រប់គ្រងធូររលុងគ្មានការគ្រប់គ្រងល្អទេប្រៀបដូចជាខ្មុំមានក្បាលទឹកដ៏ឆ្ងាញ់តែវាអត់មេព្រះអង្គលើចឹងគិតមិនខ្មិចអូបើមានចឹងមែនកណ្ណានឹងលើកតបយកទៅតដើមយកហើយថាទៅឃើញមានតង់គ្រប់ឯណាស្ដេចមានឆ្អែតដោយផែនដីអីអត់ទេទៅនិយាយអីទ្របបោះទូមគុំបន្តិចប៉ុណ្ណឹងឃើញអត់ចេះគ្រប់ទេយើងជាឃើញគេមានគេថាអស្ចារ្យមិនអត់គ្រប់ទេមិនគ្រប់ទេគ្មានណាគ្រប់ទេទាំងព្រះអង្គសំដែងអញ្ចឹងអាត្មាពិចារណាមើលឃើញអញ្ចឹងអាហ្នឹងឯងដែលហៅទៅយល់ធัวវាអត់មែននៅលើអាត្មាថាតែប្រមុខអាត្មាថាមែនប៉ុន្តែយើងមើលទៅវាអញ្ចឹងអត់អាហ្នឹងបានយល់ជាគ្នាមែនតែនហ្មងពួកកាលណាបើក្រំតែដោយសារអាត្មាថាថ្ងៃណាមួយគេថាទំនងជាងអាត្មាវិញគេទេស្រោចទឹកវាស័ក្តិសិទ្ធចេះដល់គេថាទំនងជាងទៅវិញបាត់ពួកអាកាមុនឈប់ដោយសារអាត្មាថាតែបើសិនជាអាត្មាថាគ្រាន់តែជាត្រីវិស័យគ្រាន់តែជាផែនទីគ្រាន់តែជាការដាស់តឿនរំលឹកប្រាប់រីឯការសម្រេចចិត្តក្រោយពេលដែលយល់ច្បាស់ដោយខ្លួនឯងអានឹងមិនចេះកែប្រែវិញទេ
នឹងចឹងតាមនេះក៏លោកមានសំណួរខ្លះរលកទឹកសមុទ្រសួរថាកណាមានសំណួរថាតើសទ្ធាធ្វើបុណ្យជាមួយអ្នកមាននិងអ្នកក្រខ្សត់បុណ្យស្មើគ្នាឬយ៉ាងណាវាអត់អាចមានជញ្ជីងអីទៅវាស់បុណ្យស្មើគ្នាឬក៏ តិចយ៉ាងម៉េចបានទេពេលតែធ្វើបុណ្យជាមួយនឹងយើងសំដៅតែទៅលើធ្វើទានទេពេលធ្វើបុណ្យនឹងធ្វើល្អមនុស្សគ្រប់គ្នាសុទ្ធតែត្រូវការសេចក្តីល្អកាលណាបើយើងចង់ធ្វើសេចក្តីល្អចំពោះមនុស្សអត់រើសមានក្រទេអ្នកមានក៏ត្រូវការសេចក្តីល្អឧទាហរណ៍ថាគាត់មានតែទ្រព្យប៉ុន្តែគាត់ឈឺហើយបើយើងអាណិតគាត់យើងជួយមើលថែគាត់ឃើញឃើញជាសេចក្តីល្អដែលត្រូវការគាត់គាត់នឹងមានលុយនឹងប៉ុន្តែគាត់ខ្វះសុខភាពឧទាហរណ៍អញ្ចឹងស្អីទៀតគាត់មានតែលុយតែគាត់ខ្វះខាតសេចក្តីសុខផ្លូវចិត្តយើងជួយពយល់គាត់ដោយចិត្តល្អនឹងសិតធ្វើបុណ្យណាដូចថ្មរាល់ថ្ងៃឥឡូវហ្នឹងកំពុងធ្វើបុណ្យអត់រើសអ្នកមានអ្នកក្រកំពុងធ្វើបុណ្យណានិយាយហ្នឹងកំពុងធ្វើបុណ្យណាមានចិត្តល្អខ្លាំងណាចិត្តចង់ឲ្យគេយល់ចិត្តចង់ឲ្យញាតិញោមយល់អាហ្នឹងបុណ្យប៉ុន្តែសំណួរដែលយើងសួរនេះយើងគ្រាន់តែយើងផ្ដោតទៅលើការឲ្យរបស់ឯងស្មៃយល់ពីចិត្តអ្នកសួរឲ្យរបស់ការឲ្យរបស់ក៏ដូចគ្នាបើចំពោះអ្នកក្រយើងឲ្យដោយសង្ឃហធម៌ដោយការសង្គ្រោះអ្នកមានអ្នកបានឲ្យដោយការរាប់អានឧទាហរណ៍ថាទៅពិសាបាយជាមួយគ្នាយ៉ាងយើងអីទៅហូបរបស់គេទៅរហូតយើងមិនត្រូវចេញឲ្យគេវិញទោះបីគេមានក៏ដោយមិនមែនទៅសង្គៀមទៅរបស់គេទេជាសេចក្តីវធម៌ជាសេចក្តីល្អមិនមែនទល់តែគាត់ចង់បានពីយើងបានយើងចេញទេអាហ្នឹងក៏ជាសេចក្តីល្អត្រូវធ្វើឃើញទេតែបើចំពោះការឲ្យដោយសង្គ្រោះអ្នកមានមិនគួរឲ្យទេបើឲ្យដោយសេចក្តីសង្គ្រោះដោយសង្ឃហធម៌ដោយការអាណិតដែលឃើញថាមនុស្សអត់ឃ្លានអញ្ចឹងអ្នកមានមិនអត់ឃ្លានគេមានអត់ឃ្លានណាអត់ផងគេមានស្រេកឃ្លានណាបើអ្នកក្រគេស្រេកឃ្លានអញ្ចឹងឲ្យអ្នកក្រទៅហ្នឹងបើឲ្យដោយសេចក្តីសង្គ្រោះដោយករុណាបើឲ្យដោយមេត្តាណាមេត្តាគឺការរាប់អានព្រោះឲ្យហ្នឹងវាមានឲ្យដោយករុណាវាមានឲ្យដោយមេត្តាឲ្យដោយមេត្តាអ្នកមានក៏ឲ្យបានដែរដោយការរាប់អានឃើញទេហ្នឹងបន់ដែរអឺបើឲ្យអ្នកក្រអ្នកកំសត់អាហ្នឹងឲ្យដោយករុណាដោយការសង្គ្រោះឃើញទេឲ្យបានដូចយើងធ្វើទានចំពោះប្រសងអីចឹងគេជិះដល់ទៅធ្វើមួយលោកក្រក្រមិនបានបន់យើងយល់បន់ហ្នឹងមិនច្បាស់
អញ្ចឹងអ្នកធ្វើទៀនមួយព្រះរហន្តលែងបានបុណ្យសុទ្ធហើយធ្វើមួយពពុទ្ធមិនលែងបានបុណ្យព្រះអង្គមានក្រអីព្រះអង្គអានោះនិយាយពីឲ្យដោយសេចក្តីជ្រះថ្លាតើអញ្ចឹងបានសរុបសេចក្តីមកបុណ្យវានៅលើសេចក្តីល្អផ្លូវចិត្តរបស់យើងឲ្យដោយមិនមានទោសឲ្យហើយកើតសេចក្តីជ្រះថ្លាឲ្យហើយសប្បាយចិត្តខ្ញុំកណែចង់សួរលោកចាស់គ្រូមួយសំណួរតើបច្ច័យដែលនាំឲ្យបញ្ចក្ខន្ធកើតតើអាចប្រៀបធៀបនឹងអ្វីមួយដើម្បីឲ្យខ្ញុំកណែងាយយល់ផងបញ្ចក្ខន្ធវាជារបស់កើតអាស្រ័យបច្ច័យទៅវិញទៅមកវាជាធម្មធាតុដរាបណាមានដីទឹកភ្លើងខ្យល់ហ្នឹងការប្រមូលផ្ដុំទៅជាសង្ខារវាតែងតែមានវាតែងតែមានអញ្ចឹងបានយើងមើលដោយភ្នែកយើងមើលអត់ឃើញទេឧទាហរណ៍ដូចជានៅក្នុងទឹកឬក៏នៅក្នុងដីឬក្នុង liquid វត្ថុរាវអីម្យ៉ាងអញ្ចឹងបើយើងយកអតិសកម្មទោះយកទៅពង្រីកមើលនៅក្នុងវត្ថុធាតុទាំងឡាយសុទ្ធតែមានរបស់កម្រើកហើយអារបស់កម្រើកហ្នឹងវារាវរកគ្នារាវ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 ចាប់គុំគ្នាគុំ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 វាកើតទៅជាស្អីមួយអញ្ចឹងតើវាតែងតែវិវត្តអញ្ចឹងឯងយូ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 ទៅមានឧបាទាននៅក្នុងហ្នឹងដល់វាមានឧបាទានប្រកាន់ទៅវាកើតទៅជាតួជីវិតកើតទៅជាអីចឹងទៅ វាមិនចាំបាច់ទល់តែមានជាតិមុនបានអាចមានបញ្ចខន្ធទេវាមិនចាំបាច់អញ្ចឹងទេឲ្យតែបច្ច័យដល់ព្រមវាកើតឡើងទេហើយនេះវាហុសវិស័យដែលយើងគិតដល់តែពេលអញ្ចឹងទៅមនុស្សគិតអត់ឃើញអាចចំណុចហ្នឹងវាត្រូវឲ្យតាំងនាមព្រះជាម្ចាស់លើមេឃមកបកើតជីវិតនឹងបដ ாய் ទៅវាគិតអត់ឃើញគិតអត់ឃើញចំណុចហ្នឹងអញ្ចឹងទៅមានព្រះណាមកបកើតមួយទៅអស់កន្លែងគិតកន្លែងហ្នឹងឈប់មានកន្លែងគិតហ៎ពួកវានៅលើអ្នកបកើតហើយណាចំក៏ចប់ព្រំលិខិតចប់បដ ாய் ប៉ុន្តែធម្មធាតុទាំងឡាយហ្នឹងវាប្រតិកម្មគ្នាទៅវិញទៅមកអញ្ចឹងវាអត់មាននៅដដែលទេវាបំលែងពីរបស់មួយទៅរបស់មួយបំលែងពីរបស់មួយទៅរបស់មួយប៉ុន្តែដល់ពេលដែលវាផ្សំផ្គុំបានទៅជារបស់អ្វីមួយវាមានរំញ័រទៅវាមានឧបាទានក្នុងហ្នឹងមានធាតុអវិជ្ជានៅក្នុងហ្នឹងប្រកាន់ទៅកើតសង្ខារតតែងទៅនឹងបើយើងរៀនពីបច្ច័យបានកាន់តែច្បាស់ស្មាននិយាយតិចតិចប៉ុណ្្នឹងសិនសូមមានចំណងមួយតើព្រះនៅក្នុងព្រះពុទ្ធសាសនាមានប៉ុន្មានអង្គព្រះនឹងយើងមិនដឹងយល់ពាក្យថាព្រះនឹងមិនផងយើងក្នុងពុទ្ធសាសនាអត់មានព្រះទេអត់មានព្រះទេដូចពាក្យថាព្រះនឹង
យើងយកមកពីពាក្យអដេញជាពាក្យដើមនោះគឺវរៈទេប្រែថាប្រសើរហើយคล้ายទៅជាព្រះទៅជាលក្ខណៈសិទ្ធคล้ายពីសាំងសក្តិផងទេបើពាក្យបាលីហ្មងมันដាក់มันហៅព្រះនៅក្នុងនឹងនោះដូចជាពុទ្ធោពុទ្ធោសម្មាសម្ពុទ្ធោមានព្រះសម្មាសម្ពុទ្ធោអីក្នុងបាលីអត់មានហ្មងប៉ិនគ្រាន់ថាខ្មែរយើងយើងប្រសិទ្ធទនាមចំពោះរបស់ណាដែលយើងគោរពយើងហៅថាព្រះអានឹងខ្មែរយើងឯណាអ្នកហៅថាព្រះហ្នឹងពាក្យខ្មែរទេពាក្យខ្មែរទេហៅថាព្រះហ្នឹងឬក៏ថៃក៏ប្រើពាក្យណាប្រពុទ្ធចៅប្រពុទ្ធចៅប្រចៅខាអីចឹងប៉ុន្តែបើតួព្រះតែហ្មងណាតួព្រះហ្មងអត់មានទេដែលតួព្រះដូចជា God ហ្មងណាដែលគេប្រែចេញពីពាក្យថា Godcreator ហ្នឹងវាអត់មានទេអត់មានទេប៉ុន្តែខ្មែរយើងយកពាក្យព្រះហ្នឹងមកដាក់ខាងមុខឈ្មោះឬក៏នាមណាដែលយើងតាំងទុកថាជាទីគោរពឧទាហរណ៍ថាព្រះរាជាព្រះរាជាមនុស្សហ្នឹងណាប៉ុន្តែគេគោរពគេហៅថាព្រះរាជាព្រះសមតិទេពមនុស្សដ៏សេះហ្នឹងគេហៅព្រះដែរព្រះសមតិទេពស្ដេចព្រះសមតិទេពឬក៏ព្រះរាជាព្រះរាជាបុត្រព្រះនាងព្រះអង្គម្ចាស់ឃើញទេអញ្ចឹងសួរថាស្អីជាព្រះពិតប្រាកដថាព្រះហ្នឹងគេខិនតែយកមកដាក់ខាងដើមទេតែបើតួព្រះនៅក្នុងពុទ្ធសាសនាមកអត់មានទេអត់មានទេពុទ្ធៈហ្នឹងព្រះអង្គគ្រាន់តែថាជាសាស្តាជាអគ្គបុគ្គលជាគ្រូដ៏អស្ចារ្យមួយប៉ុន្តែយើងហៅអីឲ្យសមយើងហៅថាហៅពុទ្ធទេហៅសម្មាសម្ពុទ្ធទេវាមិនសំណំចិត្តយើងអញ្ចឹងយើងហៅថាព្រះសម្មាសម្ពុទ្ធទៅអញ្ចឹងឯងដូចធម៌ហ្នឹងមានព្រះស្អីធម្មៈធម្មខណ្ឌហ្នឹងក្នុងបាលីគឺធម្មៈអញ្ចឹងតែមកធរៈឬក៏ធម្មៈធម្មោប៉ុណ្ណឹងមានដូចជានៅក្នុងឧទាហរណ៍ដូចប្រយោគមួយថាអហង្ធម្មង សនាតិ អហង្ធម្មង សនាតិ ដល់យើងប្រែថាខ្ញុំកំពុងស្ដាប់នៅព្រះធម៌ព្រះនឹងយើងថែមទេអញ្ចឹងបើសួរព្រះក្នុងពុទ្ធសាសនាតួព្រះដូចដែលគេសម្គាល់ព្រះនៅក្នុងសាសនាដទៃនោះអត់មានទេអត់មានទេដែលគេព្រះជានាមដែលគេសង្កត់ធ្ងន់ទៅលើបុគ្គលជាព្រះជា God ជាអីហ្នឹងអត់មានទេតែយើងគ្រាន់តែយកមកដាក់ខាងដើមនៃពាក្យដែលយើងហៅរបស់ជាទីគោរពសំបីតាព្រះអាទិត្យព្រះច័ន្ទគេណាព្រះដែរព្រះអាទិត្យព្រះច័ន្ទអីចឹងអាហ្នឹងដោយយើងសិក្សាទៅវាមានទេវបុត្រនៅក្នុងបានគេហៅព្រះហ្នឹងដីនឹងមិនហៅថាធរណីទេទេយើងហៅថាព្រះធរណីខ្យល់នឹងវាយោខ្លាយជាពាយពាយយោនឹងហៅថាព្រះពាយអាគីនឹងភ្លើងហើយហៅថាព្រះអាគីអញ្ចឹងទៅអញ្ចឹងពាក្យព្រះដែលខ្មែរយើងហៅនេះគឺសម្រាប់ដាក់ខាងដើមពាក្យទេប៉ុន្តែតួប្រើនៅក្នុង
ពុទ្ធសាសនាតើថាមានព្រះដែលចេញពីពាក្យ God God នឹងអាចប្រើទេវៈទេវតាអីចឹងប៉ុន្តែទទួល God ជាទីគោរពក្នុងពុទ្ធសាសនានឹងអត់មានទេបើសួរថាព្រះសម្មាសម្ពុទ្ធមានប្រមាណអង្គអីអីហ្នឹងចំតួបុគ្គលត្មងអាហ្នឹងជាសំណួរមួយទៀតហើយចម្លើយក៏ផ្សេងដែរតែបើសួរត្រឹមតែព្រះមួយម៉ាត់ចឹងក្នុងពុទ្ធសាសនាអត់មានទេឥឡូវមានសំណួរជាបន្តទៀតអឺប្រូសុខិមប្រូសុខិមខ្ញុំកណាសូមព្រះអង្គជួយបកស្រាយសំណួរមួយពាក្យថាចិត្តក្នុងចិត្តកាយក្នុងកាយព្រោះកណាស្ដាប់ម្ដងមិនទាន់យល់ពេលរកស្ដាប់ម្ដងទៀតរកមិនឃើញសូមអង្គអឺស្ដាប់បើបានអានផងល្អណាអឺសតបដ្ឋានសូត្រហ្នឹងបីដកលេខ17លេខ17ហ្នឹងយើងមើលឲ្យឃើញអក្សរត្មងទៅស្រួលបីដកលេខ17ឈ្មោះសតបដ្ឋានសូត្រពួកបីដកមានលេខមានលេខក្បាលទី1ទី2រហូតដល់ទី17ហ្នឹងហើយឥឡូវនេះស្រួលនៅក្នុងគេហទំព័រដូចជា5000ឆ្នាំអីហ្នឹងក៏មានជា PDF អាចដាក់ក្នុងទូរស័ព្ទឬក៏ iPad ឬក៏កុំព្យូទ័របានអាចមើលខ្លះខ្លះទៅល្អវាមាន4ចំណែកនៃសតបដ្ឋានហ្នឹងមានកាយវេទនាចិត្តធម៌ណាកាយេកាយានុបស្សីវិហារតៈអាតាបៃសម្បជាណោសតិមាវិន័យលោកេអបិជាតោមនសង្ឃកាយេកាយានុបស្សីឃើញកាយក្នុងកាយពិចារណាឃើញកាយក្នុងកាយឃើញទេហ្នឹងចិត្តទេចិត្តានុបស្សីកាយក្នុងកាយហ្នឹងកុំឲ្យមានអាកាយមួយហើយវានៅក្នុងកាយមួយទៀតពាក្យហ្នឹងគ្រាន់តែចេះទេបើយើងយល់សេចក្តីតន្តិចលែងច្រឡំហើយពាក្យថាកាយក្នុងកាយកាលណាប្រយោគគេវិចរពាក្យថាយកគេវិចរអ្នកប្រពន្ធធរណាយើងទាំងអស់គ្នាហ្នឹងដែលយើងពិចារណារៀបរោគធរហ្នឹងកាយក្នុងកាយមានន័យថាក្នុងកាយនឹងវាមានត្រឹមតែកាយដូចជាទឹកក្នុងទឹកចឹងណាទឹកក្នុងទឹកដីក្នុងដីចឹងណាត្រង់និយាយចឹងណាភ្លើងក្នុងភ្លើងមានតែភ្លើងដដែលនឹងទឹកក្នុងទឹកមានន័យថាទឹកដដែលនឹងកាយក្នុងកាយមានតែកាយវាអត់មានអីក្រៅពីកាយចង់និយាយចឹងថាវាមានត្រឹមតែកាយវាអាចមកនឹងពាក្យថាកាយមតៈមានតែត្រឹមតែជាកាយពិចារណាហែកមើលកាយទៅវាមានធម្មតាកាយហ្នឹងវាមានអត់មានអីក្រៅពីកាយសំណុំសមោហៈប្រមូលផ្ដុំទៅវាមានធម្មកាយហ្នឹងវេទនាក្នុងវេទនាអញ្ចឹងដែរបើយើងហែកឲ្យឃើញស្អីនៅក្នុងវេទនាទៀតវាអត់មានថាវេទនាអីគឺវាមានត្រឹមតែវាវេទនាប៉ុណ្្នឹងឯងណាន័យអញ្ចឹងឯងន័យគឺអញ្ចឹងឯងវេទនាក្នុងវេទនាមានន័យថាវេទនាហ្នឹងវាអត់មានអីទេទោះបីជាឧបេក្ខាទោះបីជាសុខទោះបីជាទុក្ខអីវាមានត្រឹមតែវេទនាប៉ុណ្្នឹងឯងចឹងវាអត់មានអីផ្លែកលើសពីហ្នឹងឯងន័យហ្នឹងវាអញ្ចឹងន័យស្រួលស្ដាប់
សាធុសាធុខ្ញុំកណាបានចាត់ទុកគុណម្ចាស់ដូចអីដូចកណាក៏តនព្រះមិនដល់ថ្នាក់នឹងឯងបាទគុណម្ចាស់ហេតុអ្វីមនុស្សយើងពេលគេជេរសឹងតែ90%បែរជាមិនចេះឈឺដូចសង្គម Facebook ជាដើមអត់សូវយល់ទេសំណួរនេះហេតុអីមនុស្សយើងពេលដែលគេជេរសឹងតែ90%បែរជាមិនចេះឈឺដូចសង្គម Facebook ជាដើមມັນឈឺល្អហើយពេលដឹងសួរមិញស្មានមិនសូវយល់ដែរមិនថ្មាឃើញតែជេរគ្នាទៅវិញទៅមកព្រោះឈឺបានជាតគ្នាហ្នឹងបើមិនឈឺមិនតទេហៀសផុងហៀសផាំងធ្វើម៉េចទើបអាចកាត់បន្ថយកាមតណ្ហាសូមចាស់គ្រូជួយពន្យល់យើងអត់មានអីទៅកាត់បន្ថយទេយើងទៅបំបត្តិទៅបន្ថយនឹងវាអត់បានព្រោះតែយើងនឹងវាអត់មានអីទេគ្រាន់តែសន្មតទេប៉ុន្តែការពិចារណានៅអសុភសញ្ញានៅភាពមិនល្អនៅអាទីនវៈរបស់ទាំងអស់ហ្នឹងជាអាទីនវៈទោសអាទីនវៈពន្លឺអ្នកនិយាយធัวលឺអតិនវៈអតិនវៈអាទីនវៈអាទីនវៈសញ្ញានោះសញ្ញាថាវាជាទោសមិនល្អនៅក្នុងរបស់អីហ្នឹងសម្លឹងមើលទោសរបស់វានៅក្នុងរបស់អីក៏ដោយសម្លឹងមើលទោសរបស់វាវាកណាបញ្ញានឹងទៅឃើញនៅទោសរបស់វាពិតប្រកបហើយចំណងឬក៏ការជាប់ស្អិតនៅក្នុងរបស់នោះពិតប្រកបនោះវានឹងស្រកដោយខ្លួនវាអញ្ចឹងធម្មជាតិទាំងឡាយវាមាន function របស់វាវាមានតួនាទីរបស់វាយើងមិនអាចទៅដាក់ជំនួសវាបានទេដូចថ្នាំអញ្ចឹងយើងក្តៅខ្លួនធ្វើម៉េចដើម្បីបាត់ក្តៅខ្លួនយើងរាល់ថ្នាំណាដែលវាមាន function របស់វាចូលទៅសម្លាប់មីក្រូប virus ដែលវាធ្វើឲ្យសីតុណ្ហភាពនៅក្នុងខ្លួនយើងនឹងឡើងកម្ដៅទៅសម្លាប់តា virus ហ្នឹងដល់ពេលវាអស់អា virus ហ្នឹងទៅខ្លួនហ្នឹងវាត្រជាក់វិញហើយចិត្តដូចគ្នាចឹងចិត្តអត់ក្តៅអត់ចង់អត់ខឹងអត់លោភអត់លន់អត់ច្នៃអីទាំងអស់ប៉ុន្តែវាមាន virus មួយមួយចូលទៅធ្វើឲ្យចិត្តនឹងវាទៅជាចេះទៅជាជាប់ជំពាក់ទៅជាខឹងទៅជាក្រោតទៅប្រកាន់ទៅចំណែនអញ្ចឹងទៅហើយក៏មានវាក់សាំងធัวដែលដូចជាវាក់សាំងឬក៏ដូចជាធัวព្យាបាលហ្នឹងពួកធัวល្អល្អនេះឧទាហរណ៍ថាតោសៈតកាលណាចូលមកក្នុងចិត្តយើងវាធ្វើឲ្យចិត្តនឹងចងេងចងាងចិត្តនឹងតឹងតែងចិត្តនឹងបដិខៈថ្នាំងថ្នាក់ប
ប៉ុន្តែថ្នាំសម្រាប់កម្ចាត់ទោសៈគឺមេត្តាធម៌ឃើញទេឬក៏សេចក្តីអត់ធន់ឬក៏ករុណាចូលមកកាលណាចូលមកធ្វើឲ្យចិត្តនឹងត្រជាក់ហើយការជាប់ជំពាក់វាមានអាចារ្យកិយចេតនានឹងចូលមកផ្ដាច់វាបើតណ្ហានន្ទិរាកិអីកើតឡើងគឺការពិចារណាទៅលើអសុបសញ្ញានឹងវានឹងកាត់បន្ថយសត្វធម៌ទាំងអស់យោធម៌កំចាត់ធម៌មិនមែនយើងទៅកំចាត់ធម៌ទេគឺដឹងថាតើគួរចម្រើនធម៌អីអាហ្នឹងមានវិធីសាស្ត្រតែថាឲ្យយើងទៅប្រឹងអ្ហ្មិចអញ្ចឹងបានថាខ្ញុំខំដែរតែខំដែរតែវាយកទៅចោលទៅតាមចាប់ចោលហ្នឹងបលិះគ្នាចោលដែរហ្នឹងយើងចេះគិតថាយើងខ្ញុំអញ្ចឹងបានញាតិញោមគាត់ចេះថាយល់ច្រឡំខ្លួនគាត់ហ្នឹងគាត់ថាអើយខ្ញុំតែចេះបន្តិចខ្ញុំគ្មានទៅជាពាក់អីទេមួយកូនមួយចៅមួយអីស្មានថាមិនក៏មើងងាយកិលេសហ្មេះច្រឡំណាគាត់គិតតែខ្លួនគាត់ហ្នឹងគ្រាន់បើយល់ធัวមកផ្លែនហ្នឹងអត់ទេកិលេសហ្នឹងនោះញេះពេញហ្នឹងឯងញេះពេញហ្នឹងឯងបើយើងមិនតន់យកធัวល្អយកទៅកំចាត់ធัวអាក្រក់ទេយកតែអញគ្រាន់បើយកទៅទេអាហ្នឹងពូចៅទៅទេវានៅក្នុងអាកលែងលក្ខណៈតែចេះឈ្នះចង់ត្រមឈ្នះទាល់ហ្នឹងកន្លែងហ្នឹងវាគ្រាន់បើតែពេលយើងគ្រប់គ្រាន់ពេលយើងអត់អីហ្នឹងអឺនៅក្នុងការបដិបត្តិធัวហ្នឹងមានពាក្យមួយហៅថានិព្វិតានិព្វិតាគឺការនឿយណាយនឿយណាយប៉ុន្តែលក្ខណៈនឿយណាយហ្នឹងវាមានហេតុរបស់វាទៀតមានបច្ច័យរបស់វាទៀតលោកឧទាហរណ៍ចេះសត្វកើតឡើងដោយការពិចារណាបើអត់ពិចារណាទេវានឿយណាយមិនកើតទេវានៅជាប់អញ្ចឹងឧទាហរណ៍ថាបំបាច់តែរបស់ខាងក្រៅវាអាខ្លួនយើងនឹងយើងជាប់ខ្លាំងប៉ុន្តែនៅក្នុងនៅពិទានញាណនឹងលោកឧទាហរណ៍ចេះឧទាហរណ៍ថាសត្វបជាវឬក៏សត្វជ្រឹងសត្វដែលវារស់ពីយប់ហើយសត្វហ្នឹងវាសួរទៅតាមមេឈើដែលវានៅហ្នឹងយូរហើយវាជាប់ជាពាក់ហ្នឹងដើមឈើហ្នឹងយូរហើយប៉ុន្តែពេលមួយហ្នឹងវាឃ្លានមានអារម្មណ៍ថាឃ្លានហើយវាសួរទៅរកផ្លែតាមគ្រប់មេឃទាំងអស់គ្រប់មេឃទាំងអស់សួរទៅគ្រប់មេឃទាំងអស់បានដឹងថាអញអត់ផ្លែសោះឯងខំជាពាក់ដើមនឹងដល់ពេលខណៈដឹងថាដើមនឹងវាអត់ផ្លែសោះអញ្ចឹងចិត្តនឹងដាច់អាល័យឃើញទេដាច់អាល័យនឹងដើមឈើនឹងឯងអញ្ចឹងបានការពិចារណាដើម្បីឲ្យវាដោះនៅកាមរាគៈឬក៏នន្ទិរាគៈឆន្ទរាគៈអីទាំងអស់នឹងគឺពិចារណាមើលភាពមិនស្អាតມັນចំពោះតែរបស់ខាងក្រៅឯងសំបីតែក្នុងខ្លួននឹងដូចជាអាការៈ32អីចឹងមើលតាំងពីសក់រោមកញ្ចក់ស្បែកខ្លាញ់ខ្ទុះឈាមខួរក្នុងឆ្អឹងរហូតដល់ប្រមាត់ថ្លើមកាពះពុះវៀនហើយអានៅក្នុងនឹងវាមានស្អីមានអាហារថ្មីអាហារចាស់លោកមើលអញ្ចឹងមើលអញ្ចឹងទៅរាគៈដែលជាប់ជាពាក់នឹងខ្លួនឯងវាថយមកខ្លួនឯងមកមើលទៅឃើញបោះបដិគោលមិនយើងអ្នកលះទេត
តែអាការពិចារណានឹងធ្វើឲ្យអបញ្ញានឹងមើលឃើញធ្លុះចឹងដល់ពលឺនឹងវាកើតឡើងមកអាពូជល្ងិតនេះវាខ្ចាត់ទៅហើយចឹងការបដិបត្តិធម៌កំដៅពិចារណាធម្មជាតិសំបីវាជាសះដែលគេព្យាបាលគេមិនមែនយកមុនអាគមឲ្យយកទៅព្យាបាលទៅបខំឲ្យជំងឺជាបានគឺយកធម្មជាតិកំចាត់ធម្មជាតិថ្នាំក៏ជាធម្មជាតិដែរឃើញទេវាមានប្រតិកម្មបានកំចាត់មេរោគបានអញ្ចឹងនៅក្នុងចិត្តរបស់យើងនឹងវាទល់តែមានធាតុល្អចូលទៅបានវាកំចាត់ធាតុអាក្រក់បានបើយើងមិនបញ្ចូលធាតុអាក្រក់ទេអាធាតុអាមិនបញ្ចូលធាតុល្អទេអាធាតុអាក្រក់នឹងវានៅទុំនឹងវាមិនទៅណាវាដុះស្នឹមកាន់តែច្រើនឡើងច្រើនឡើងអញ្ចឹងបានថាការដឹងនឹងសំខាន់ណាបានព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យរៀនសោតមយៈបញ្ញាកាលពីការស្ដាប់ឬក៏បរិយ័តជាខាងដើមនឹងបានទេมันមានបរិយ័តมันមានការសិក្សាត្រូវនឹងចេញទៅខុសអស់4 10ឆ្នាំអត់ដឹងអីបានអីលីងអត់កាន់តែជាប់ជាពាក់ទៅកាន់តែវែងទៅកាន់តែអឺទៅកាន់តែអួតទៅឃើញទេវាច្រឡំធัวនឹងច្រឡំធัวមកចាគ្រូកណាសុំសួរតើសេចក្តីស្រឡាញ់មិនបានសេចក្តីស្រឡាញ់មិនបានមានបាបឬមានកម្មពីឬទេអូស្រឡាញ់បានក៏ដោយក៏វាមានកម្មពីដែរអូស្រឡាញ់ដើម្បីខ្លួនឯងនឹងទោះបានមិនបានសិតនសំបាបក្នុងសង្សារវត្តទាំងអស់ហ្នឹងហើយសង្សារវត្តហ្នឹងវាថាវាមិនដាច់សិលមិនដាច់អីប៉ុណ្ណឹងស្រឡាញ់ប្រពន្ធការគ្នាប្តីប្រពន្ធហ្នឹងមានបុណ្យស្អីសរិយកៈហ្នឹងបើគាត់ថាវាមិនដល់ថ្នាក់ដាច់កម្មបតប៉ុណ្ណឹងប៉ុន្តែដំណើរនេះមិនមែនដំណើរចេញទេគឺដំណើរប្រមូលវត្តដាក់ទេជាលោភៈទេបញ្ហាសត្វលោកនោះវាអញ្ចឹងសំបីតកាព្រះអង្គមិនតាន់ចេញទៅបួសនោះដំណើរព្រះអង្គដំណើរនឹងដូចគ្នាហ្នឹងមានមហេសីហ្នឹងមានស្អីសត្វតាលោភៈហ្នឹងអឺព្រះមេដាព្រះអង្គហ្នឹងដែលមានព្រះអង្គមកហ្នឹងក៏ត្រេកត្រអាលជាមួយស្វាមីហ្នឹងក៏សត្វតាលោភៈទាំងអស់ហ្នឹងវាមានស្អីអត់លោភៈតែកើតនឹងតែសង្សារវត្តរហូតផ្លូវចេញវាមិនងាយឃើញវិញអញ្ចឹងវិញចុងណាមិនបាច់ដកបានឬក៏មិនបានទេអានោះសិនសំទៅអាកន្លែងមិនល្អទាំងអស់ហ្នឹងសំណួរនៅខាងលើលោកម្ចាស់ឆ្លើយហើយឆាតឲ្យខ្ញុំកណាផងអត់យល់ព្រះអង្គសម្ដែងថាគ្មានមនុស្សគ្មានសត្វទេដល់ពេលយើងធ្វើទានអ្នកណាអ្នកទទួលចាំបាច់និយាយដល់ធ្វើទានអីពាក្យថាគ្មាននឹង
គ្មានដោយបរមត្តតែមានដោយបញ្ញត្តិដូចយើងសួរថាតើមានមនុស្សនៅក្នុងផ្ទះទេមានអានឹងមានដោយបញ្ញត្តិហើយបើដោយបរមត្តមានមនុស្សទេបរមត្តវាអត់មានវាមានតែរូបវេទនាសញ្ញាសង្ខារវិញ្ញាណឧទាហរណ៍កែវនេះសួរថាមានកែវទេមានពែងទេដោយបញ្ញត្តិមានដោយបរមត្តមានពែងទេអត់ទេមានដីតាអានេះធ្វើគឺដីតាឃើញទេដោយបញ្ញត្តមានក្បាលមីក្រូទេមាននេះក្បាលមីក្រូអ្វីខ្ទេចកិនវាຫມាត់មកមានក្បាលមីក្រូទេថាអត់ទេប៉ុណ្ណឹងឯងមានអីទៅចាំព្រួយអីពេលទៅធ្វើទៀនឲ្យងប់ទៅណាអ្នកទទួលឯឋានតណាដូចតណាវាសើបញ្ញត្តិទាំងអស់ហ្នឹងអ្នកនេះអ្នកនោះហ្នឹងសើបញ្ញត្តិទាំងអស់ហ្នឹងស្ដេចមន្ត្រីកុងសីលោកសង្ឃកុហកឧបាសកបាសិកាហ្នឹងដូចយើងបញ្ញត្តិជនជាតិខុសគ្នាអញ្ចឹងមនុស្សកើតមកអត់ដឹងថាខ្លួនឯងជនជាតិអីទេណាខ្លួនឯងឈ្មោះអីក៏អត់ដឹងដែរគេដាក់ឈ្មោះឲ្យតាមានឈ្មោះឯណាមែនតើដោយសានសជាមានមកពីណាម៉ែដាក់ឲ្យនឹងបើគេមិនដាក់ឲ្យស្មើមានសានសជានោះអត់មានទេមនុស្សកើតមកស្មើគ្នាទេអត់មានជំនឿជាតិអត់មានសាសនាអត់មានភាសាអត់មានអីងោះគ្មានខុសពីសត្វទេឥឡូវកើតមកឲ្យទៅនៅមួយសត្វមើលបំងេះងោះងេះងោះមិនដឹងនិយាយអីដោយតែសត្វដែរនោះឥឡូវកូនចាមក៏ដោយមុខចាមហិញខ្មែរស្តៀងទៅគ្នាឧទាហរណ៍ថាកើតមកព្រិចកុំនៅមួយចាមមើលទៅនៅជាមួយខ្មែរដាក់ឈ្មោះខ្មែរហើយកុំនិយាយប្រវត្តិឲ្យដឹងមើលដឹងខ្លួនឯងចាមអត់តើដឹងទេខ្ញុំថាខ្មែរឥឡូវហ្នឹងនឹងអាហាងធម្មាំងសណាមិហ្នឹងហើយហើយច្រឡំខ្ញុំណាលើកបល័យមកមិញសណាតិអាហ្នឹងវាតលតេឬសោហ្នឹងខុសកិយាស័ព្ទសណាមិអរគុណដែរភាសាមិនដែលនិយាយវាច្រឡំណាកូនប្រុសនេះសួរខ្ញុំកណែសួរថាត្រង់ណាដែលហៅសំកល់ថាសានសុជាអញសួរអាត្មាអញ្ចឹងមិនដឹងដល់សួរអ្នកកំពុងសំកល់អាត្មាសកលអាត្មាតណាដែលស្កល់អាត្មាថាសានសុជានោះបូកមកកញ្ចប់នឹងបញ្ចូលគ្នាឲ្យធ្លាប់លើគេហៅហ្នឹងហើយឃើញមុខហ្នឹងក៏ហៅថាសានសុជាទៅណាស្អីផុនពិសីស្ដាយណាស់ព្រះអើយមិនដែលបានស្ដាប់ពីដើមកម្មវិធីទេរវល់រហូតអីទៅចាំតនេស្ដាប់ឡើងវិញបានមកផុសទុកនៅលើនឹងតាសំផលាវញ្ញ
ខ្ញុំកណាសូមសួរលោកម្ចាស់គ្រូថាមុនពេលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងតើមានព្រះបច្ចេកពុទ្ធឬទេសំណួរចឹងចឹងកាន់តែឆ្លើយតាមគម្ពីរបានណាបើអាត្មាឲ្យដឹងច្បាស់ហ្មងអត់អត់ច្បាស់អឹមតាមចេះដឹងមកគ្រាន់តែថាអំឡុងពេលដែលមានព្រះពុទ្ធឬក៏ព្រះបច្ចេកពុទ្ធត្រាស់ដឹងហ្នឹងគឺអំឡុងពេលមនុស្សមានអាយុ100ឡើងដល់100000ក្នុងអំឡុងហ្នឹងហើយបញ្ជាក់ទៀតថាក្នុងអំឡុងហ្នឹងបើមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងរបស់ពីរយ៉ាងមិនអាចកើតបាននេះគឺស្ដេចចក្រពត្តិហើយនិងព្រះបច្ចេកពុទ្ធដោយលោកប្រៀបធៀបថាព្រះបច្ចេកពុទ្ធនឹងដូចព្រះច័ន្ទអញ្ចឹងរីឯព្រះសម្មាសម្ពុទ្ធនឹងដូចព្រះអាទិត្យអញ្ចឹងកាលណាព្រះអាទិត្យរះឡើងព្រះច័ន្ទមិនប្រកបទេយ៉ាងណាមិញនៅពេលដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងកម្លាំងប្រាជ្ញារបស់ព្រះអង្គនឹងវាគ្រប់គ្រាន់សម្រាប់សត្វលោកតែម្ដងដោយព្រះអាទិត្យអញ្ចឹងកាលណារះឡើងមកគឺថាគ្រប់គ្រាន់ហ្មងចាំងចំតណាវាគ្រប់តណឹងបាច់ចាំបាច់ប្រច័ណ្ឌមកជួយឯងហើយនៅពេលដែលព្រះអាទិត្យប្រចាំងមកហើយមានន័យថាទៅដល់តណាព្រះអាទិត្យទៅដល់តណាវាភ្លឺដល់នឹងអ្វីដែលត្រូវព្រះអាទិត្យប្រចាំងលើនឹងហើយមិនចាំបាច់ត្រូវការប្រច័ណ្ឌមកទៀតទេហើយអានឹងជាការប្រៀបធៀបមួយម្យ៉ាងទៀតព្រះបជាកពុទ្ធត្រូវស្វែងរកធម៌ដោយខ្លួនឯងហើយបើព្រះសម្មាសម្ពុទ្ធប្រចាំងធម៌ឡើងពេញទឹកពេញដីនឹងហើយចាំបាច់ទៅរកខ្លួនឯងអីទៅរៀនយកតម្ងទៅទៅស្ដាប់យកតម្ងទៅហើយក៏បានសម្រេចគុណធម៌ដែរទៅដល់ហើយបានសម្រេចដោយសារស្ដាប់ព្រះអង្គឬក៏រៀនពីព្រះអង្គមិនហៅថាបជាកពុទ្ធទេហៅថាជាសាវកពុទ្ធឬក៏ជាអរហន្តសាវកលោកគ្រូកណាសូមប្រគេនសំណួរតើឋានព្រំមួយយប់មួយថ្ងៃស្មើនឹងឋានមនុស្សប្រមាណឆ្នាំអើយមិនចាំទេដល់បើកសភៅមើលមកខ្ញុំសូវខ្វល់រឿងហ្នឹងទោះបីថាប្រមាណយើងដឹងតែតាមកូពីដែរវាមិនដឹងមែនតេនសនុអញ្ចឹងអញ្ចឹងប៉ុន្តែតាមពិតមិនមែនកិច្ចវេះមិនឆ្លើយមកពីអត់ចាំមែនហើយព្រំនឹងវាមានតាមលំដាប់ថ្នាក់ទៀតតាមអាត្មាធ្លាប់អានឲ្យធ្លាប់ទាំងបង្រៀនទៀត តាមលំដាប់ទៀតទៅក៏អាយុការពេលវេលានឹងវាតិចទៅបើខ្ពស់ទៅក៏កាន់តែច្រើនអញ្ចឹងទៅថ្ងៃដែលគេវាស់ហ្នឹងក៏កាន់តែថ្ងៃច្រើនអញ្ចឹងទៅកឹមសកឹមសឿនសុយ
ខ្ញុំកណាសួរលោកម្ចាស់គ្រូជួយបកស្រាយមួយមូលហេតុអ្វីបានជាមានការបែងចែកនិកាយខុសៗគ្នាមានមហាយាននិងហីនយានរឿងមកពីខ្ជិលរៀនធម៌ព្រះអង្គហ្នឹងណាហ្នឹងមូលហេតុដើមអត់រៀនបរិយត្តិហ្នឹងណាតែយើងមើលងាយបរិយត្តិណាបានជាបែកនិកាយហ្នឹងបើយើងរៀនបរិយត្តិធម៌ឲ្យដូចគ្នាទៅមានពីណាទៅចង់បែកនិកាយស្អីព្រោះធម៌វិន័យវាមានតែមួយឯដល់មនុស្សអត់យកធម៌វិន័យនឹងអត់រៀនធ្វើតាមតែគ្រូណាល្បីធ្វើតាមគ្រូនឹងទៅអីមនុស្សល្បីច្រើនខូចចឹងថាចឹងយូរយូរទៅលែងផ្ទៀងផ្ទាត់ជាមួយធម៌វិន័យអាងតែអញវាល្បីហើយនោះអាងតែគេបូជាហើយនោះធ្វើមិនស្រួលចឹងអានឹងគេហៅថាអាចរិយៈវាទប្រកាន់តាមពាក្យគ្រូល្បីចឹងបានអ្នកខ្លះមកសួរធម៌អាត្មាមកសន្ទនាទៅធ្វើធម្មសាកថាហ្នឹងគាត់គ្មានយល់ដឹងពីបត្រៃវិដកអីបន្តិចទេគាត់យកតែពាក្យគ្រូគាត់ហ្នឹងមកនិយាយហ្នឹងអត់ទេមកអាហ្នឹងវាជាប្រភពមួយវានាំឲ្យកើតនិកាយមានតែពួកនេះគេធ្វើអញ្ចឹងណាពួកនោះធ្វើអញ្ចឹងណាវាយកបុគ្គលជាធំអញ្ចឹងបានជានៅក្នុងដូចជាអត្ថកថាបុគ្គលបញ្ញត្តិនឹងលោកសម្ដែងថាសិស្សកប់បីគោរពគ្រូឲ្យដូចទេវតាគោរពព្រះអិនអញ្ចឹងត្រូវគោរពប៉ុន្តែមិនកប់បីគោរពគ្រូនឹងឲ្យលើសប្រតនត្រ័យទេតែកាលណាគោរពឡើងភ្លេចប្រតនត្រ័យហើយនិកាយត្រូវតែកើតគ្រូអញល្អជាងគេវាទៅណាគ្រូអញល្អជាងគេអានោះខុសទេទៅអញ្ចឹងអញ្ចឹងបាននឹកឃើញត្រឡប់ទៅដើមវិញកាលលោកខំញៀមគាត់នៅជាប្រធានមន្ត្រីធម្មការខេត្តពោធិ៍សាត់ហ្នឹងគាត់ហៅអាត្មាទៅជួបគាត់សួរអាត្មានិកាយអីសួរអញ្ចឹងមកថាងសួរយ៉ាងអាត្មាបាក់ឆ្លើយតែបើគេចាត់និកាយអាត្មានឹងជាមហានិកាយប៉ុន្តែខ្លួនអាត្មានឹងមិនដែលគិតថានិកាយស្អីអឺហើយគាត់សួរទេអីជាក្រុមណាចំមិនសួរក្រុមណាចំបានគាត់សួរទេក្រុមនឹងវាមានដូចជាក្រុមលោកគ្រូអគ្គបុត្រសវងហើយនឹងក្រុមលោកគ្រូសំមន្ធឿនអញ្ចឹងទៅក្រុមណាគឺមកហ្នឹងហិតតបាក់ឆ្លើយទៀតបានថារិតតបាក់ឆ្លើយទៀតមកគាត់ទៀះຕົកគាត់ធ្វើឲ្យទៅពិបាកបានធ្វើឲ្យពិបាកមិនបបាក់បើដឹងក្រុមណាគេចុះដាក់ក្រុមហ្នឹងទៅណានិកាយណាគេដាក់និកាយហ្នឹងទៅណាហើយមិនដឹងអញ្ចឹងទៅធ្វើច្បាប់អីម៉េចទៅធ្វើមជីម៉េចអើមួយយ៉ាងរបស់គាត់អញ្ចឹងមែនគាត់និយាយច្រើនណាស្មាននៅស្ងៀមការអង្គុយញឹមហ្នឹងគាត់ថាចាំមិនមិននិយាយមិនញោមនិយាយហូតអញ្ចឹងឥឡូវមុនមានធរណីការមកកណាស្ដាប់ម្ដងអាត្មាថាបើញោមឲ្យអាត្មាផ្ដល់ចម្លើយតាមអ្វីញោមសួរ
ថ្មផ្ដាល់មិនបានទេបើថ្មនៅចូលនិកាយនៅចូលក្រុមតារាថ្មអត់ធ្វើឯកន្លែងនោះនិយាយប្រាប់គាត់អញ្ចឹងបានថ្មចអល់កាលហ្នឹងទូបីដកនៅហ្នឹងនោះថ្មកំពុងតែរៀនតាមមនុស្សបីដកហើយម្យ៉ាងទៀតលោកគ្រូអគ្គបុត្រសង្ឃងក៏ដោយលោកគ្រូសំមន្ថឿនក៏ដោយអាត្មាចាត់ទុកថាដូចគ្រូអាត្មាអញ្ចឹងបាននៅរៀនមួយគាត់មួយលោកក៏បានស្ដាប់ដែរប៉ុន្តែមនុស្សនៅមានកិលេសទេសំដែងក៏មិនមែនសត្វតាពាកព្រះទាំងអស់ទេគង់តែចូលមโนគុំខ្លួនឯងខ្លះហើយហើយក៏មិនប្រកាសថាត្រូវទាំងអស់ដែរអញ្ចឹងអាត្មាយកតែចំណុចណាដែលអាត្មាយកបានចំណុចយកបានអាត្មាអត់យកទេទាំងពីរនឹងអាត្មាចាត់ទុកជារៀមច្បងផងជាគ្រូផងតែឲ្យអាត្មាថាយកសរណង្គិតឆាមីហ្មងអត់ទេសំបីតែឧបជាអាត្មាបំពោះអាត្មាហ្នឹងលោកមិនដែលថាឲ្យយកលោកសរណង្គិតឆាមីផងលោកថាឲ្យយកពុទ្ធំសរណង្គិតឆាមីអីឲ្យអាត្មាទៅយកអ្នកណាឲ្យសរណង្គិតឆាមីឥឡូវយកជាគ្រូបានយកជារៀមច្បងបានតែយោសរណង្គិឆាមិអត់បានទេអាត្មាមានពុទ្ធពធប្រសងហើយបានដាក់កន្លែងរៀនសូត្រហ្នឹងហើយឥឡូវញោមចុះអាត្មាដាក់មិនដាក់អាត្មាក៏មិនដឹងថាចុះមិនទេញោមព្រោះគំនិតវាអញ្ចឹងគំនិតថាបង្កើតកន្លែងមួយហ្នឹងដើម្បីអង្គុយរៀនអង្គុយស្រាវជ្រាវមើលអត្តនាខុសខ្លះតនាត្រូវខ្លះយើងយកនាំគ្នាមករៀនផ្ទៀងផ្ទាត់មើលអាខុសតនាចោលត្រូវតនាយកស្ដាប់គេផងរៀនខ្លួនឯងផងយើងសម្រិតទរែងរែងមើលមើលអត្តនាខុសអត្តនាត្រូវអញ្ចឹងហើយញោមឲ្យអាត្មាចូលនិកាយទៅហើយចូលនិកាយអាត្មាខ្ជិលណាធ្វើវត្តថ្មីធ្វើកន្លែងថ្មីខ្ជិលសង្អីហ្នឹងណាដូចអញ្ចឹងទៅគាត់ជប់រោរឿងទៅហ្នឹងហើយអញ្ចឹងបានថានិកាយហ្នឹងកើតមកវាយកគ្រូជាធំឃើញទេអើគោរពគ្រូណាគោរពនរណាជាមេជាកោយណាប៉ះមិនបានទេហើយក៏ឈប់ចង់យល់ដឹងពីអ្នកដតីដែរអាហ្នឹងឯងដូចជាហេតុនាំឲ្យកើតនិកាយសេវិនសកលតើមានវិធីអ្វីធ្វើឲ្យសំឡេងពីរោះច្បាស់ដោយលោកគ្រូអញ្ចឹងសំឡេងមនុស្សយើងសើបរោះតើបើបរោះតាមបែបផ្សេងផ្សេងគ្នាយើងប្រើទៅបរោះទាំងអស់ដូចឧបករណ៍ភ្លេងអញ្ចឹងទ្រអ៊ូគេបរោះតាមបែបទ្រអ៊ូដែរបត្រោសោគេព្រោះតាមបែកត្រោសោឲ្យតែយើងចេះផ្សំពាក្យថានិយាយពីរោះមិនសំដៅលើសំឡេងល្អទេក្នុងធម៌ពាក្យថានិយាយពីរោះគឺនិយាយដោយចិត្តមេត្តានិយាយដោយចិត្តល្អនិយាយដោយសង្គ្រោះអ្នកដទៃសូម្បីតែចេញខ្សោខ្សោក៏ដោយក៏គេចង់ស្ដាប់ដែរឲ្យតែមនុស្សនឹងនិយាយមានប្រយោជន៍ប៉ិនពីរោះដែលយើងលើកហ្នឹងប្រហែលជាចង់ពរោះកំដរតិចទេ
ប៉ុន្តែពាក្យថាពីរោះពាក្យសម្ដីពីរោះគឺពាក្យសម្ដីដែលប្រកបដោយប្រយោជន៍ពាក្យសម្ដីមិនបៀតបៀនអ្នកដទៃពាក្យសម្ដីដែលនាំឲ្យអ្នកដទៃបានសេចក្តីសុខនៅពេលដែលគេស្ដាប់ហ្នឹងឯងហៅថាសម្ដីពីរោះអញ្ចឹងមានន័យថាគ្រប់គ្នាសុទ្ធតែអាចមានសម្ដីពីរោះបានសមេតសេងសួរថាមិត្តខ្ញុំកណានិយាយថាអ្នកធ្វើបុណ្យច្រើនអត់មានកូនទេព្រោះកូនខ្លាចបុណ្យអត់ហ៊ានមកតោងទេសំណួរនេះអាត្មាអត់ដឹងថាត្រូវបកស្រាយឬអត់ទេវាបកស្រាយឲ្យគាត់យល់ក៏មិនបានទេគណាស្ដាប់សំណួរមកដឹងតែគាត់អត់ស្ដាប់ធរឯងគាត់ក៏ឲ្យនិយមន័យប៉ុនហ្នឹងវាមិនត្រូវដែរធ្វើប៉ុនច្រើនមិនហ៊ានតោងទេមានន័យថាមនុស្សល្អអត់កូនឯងអញ្ចឹងមានតែមនុស្សអាក្រក់ពាក្យថាប៉ុនហ្នឹងប្រែថាល្អប៉ុន្តែមនុស្សដែលយល់ថាប៉ុនហ្នឹងវាទៅជាចង្រៃមិញហល់ថ្ងៃគេយល់ថាប៉ុនហ្នឹងគឺពិធីពិធីបុណ្យនេះពិធីបុណ្យនោះទៅចូលរួមបុណ្យនេះទៅចូលរួមបុណ្យនោះអាហ្នឹងគេហៅថាធ្វើបុណ្យប៉ុន្តែធាតបុណ្យគឺជាការសាងភាពល្អនៅក្នុងចិត្តរបស់មនុស្សនិយាយល្អធ្វើល្អគិតល្អមនុស្សហ្នឹងគេហៅថាមនុស្សមានបុណ្យធ្វើល្អនិយាយល្អគិតល្អល្អអីខ្លះនៅក្នុងកម្មបត្តិឃើញទេមិនសម្លាប់មិនលួចមិនប្រព្រឹត្តខុសលើប្តីលើប្រពន្ធអ្នកដទៃមិននិយាយកុហកមិនផឹកគ្រឿងស្រវឹងសេពគ្រឿងញៀនឯជាដើមអាហ្នឹងកណ្ដាបញ្ចូលហ្នឹងកម្មបត3កាយកម្ម3ចិត្តកម្ម4មិនកុហកមិនញុះញង់មិនបោកប្រាស់មិនញុះញង់មិនជេរបន្តិចផ្ដាសាមិននិយាយពាក្យរុយរាឥតប្រយោជន៍អាហ្នឹងផ្នែកវាចាហើយផ្នែកផ្លូវចិត្តវិញគឺមិនសម្លឹងរំពេដោយគំនិតអាក្រក់ចង់បានទ្រព្យសម្បត្តិអ្នកដទៃដោយគំនិតទុច្ចរិតមិនចង់អាឃាតព្យាបាទអ្នកដទៃដោយគុំគួនខ្លាំងខ្លាំងហើយនឹងមិនមានមិច្ឆាទិដ្ឋិមិនយល់ខុសផ្ទុយមកវិញបើមិនតមកនឹងទេវាខ្លាយជាមនុស្សសម្លាប់គេលួចទ្រព្យគេប្រព្រឹត្តលើកូនប្រពន្ធគេកុហកគេញុះញង់គេជេរបចោគេនិយាយពាក្យអត់ប្រយោជន៍ចង់បានទ្រព្យគេព្យាបាទគេហើយនឹងយល់ខុសអញ្ចឹងមានកូនតែមនុស្សបែបហ្នឹងចុះមនុស្សមិនសម្លាប់គេអត់មានកូនទេមនុស្សអត់លួចទ្រព្យគេមិនមានកូនទេតួសភាវៈល្អហ្នឹងឯងដែលជាតួបុណ្យប្រចាំជីវិតយើងរាល់ថ្ងៃនេះយើងឲ្យអា concept បុណ្យហ្នឹងវាអត់ត្រូវឯងរាល់ថ្ងៃឬតែប៉ុននឹងខ្លាចរៀងខ្លួនហ្មងយើងធ្វើតែពិធីយើងអត់ធ្វើប៉ុនប៉ុនគឺការធ្វើល្អនឹងឯងហ្នឹងហើយឥឡូវយើងទៅរកប្រពន្ធខ្ញុំចង់បានប្រពន្ធអត់ប៉ុនអើប្រពន្ធអត់ប៉ុនគឺប្រពន្ធដែល
សម្លាប់លួចគេផិតក្បត់ហ្នឹងផិតប្តីហ្នឹងហ្នឹងយើងអត់ចង់បានប្រពន្ធដែលមានបុណ្យក្នុងចិត្តណាអាកុហកញុះញង់ជេរបចោចង់បានអញ្ចឹងអើយចឹងបានណាអាត្មាមិនដឹងថាត្រូវប្រើពេលប្រមាណឆ្នាំទៀតដើម្បីពយល់ឲ្យមនុស្សយល់ពាក្យថាបុណ្យនឹងសោះពួកបុណ្យដល់ថ្ងៃទៅលើមេក្រូថាមែនទេបើយើងនិយាយចឹងសម័យព្រះឯណាមានមេក្រូទេធ្វើបុណ្យដល់ធ្វើរោងបុណ្យថាសម័យពីដើមពីណាដែលធ្វើរោងបុណ្យពុទ្ធបរិញ្ញាឲ្យមនុស្សធ្វើបុណ្យគឺឲ្យមនុស្សរៀនគិតល្អនិយាយល្អធ្វើល្អអាហ្នឹងហើយថាមនុស្សមានបុណ្យយើងទៅរកប្រពន្ធក៏ចង់បានដែរប្រពន្ធល្អអាប្រពន្ធល្អនឹងហើយប្រពន្ធមានបុណ្យនោះយើងទៅរកប្តីថាចង់បានប្តីល្អទៀតដែរថាប្តីល្អនឹងហើយអាល្អនឹងហើយបុណ្យនោះបុណ្យស្មើតែល្អល្អប្រហែលតែបុណ្យនឹងហើយប៉ុន្តែយើងដឹងតំណែងបុណ្យហល់ថ្ងៃតើឃើញប្រូក្រាមបុណ្យបានយើងហៅថាបុណ្យឃើញទេតែយ៉ាងយើងឲ្យនិយមន័យខុសតើឃើញពីណាដើរបុណ្យញឹកញឹកមនុស្សសជុញមួយបុណ្យມັນប្រកាសទេណាអ្នកដើរបុណ្យញឹកញឹកມັນប្រកាសថាមានបុណ្យទេណាມັນប្រកាសទេចិត្តរបស់គាត់ហ្នឹងມັນយល់បុណ្យពិតប្រកាសទេជួនកាលព្រោះគាត់ទៅស្ដាប់អត់ស្ដាប់ពីមេរៀនពុទ្ធពិតប៉ុណ្ណឹងទៅស្ដាប់តែពាក្យបញ្ចោហ្នឹងអូធ្វើអញ្ចេះទៅកាត់ឋានសួនចេះកាត់ទៀតក្រោយចុះចូលទៅចូលបុណ្យដាក់ច្រើនជាងគេទៀតផងមែនទេចូលនឹងទៅយកមុខជាប់ទូទាស់មកកោបនៅសល់កន្លះម៉ោងទៀតបាក់សៃកៃឡាមិននឹងឈ្មោះពិតយ៉ាងម៉េចទេបើនៅសួរអញ្ចឹងមកឈ្មោះប្រើក្រៅខ្ញុំណាសូមសួរលោកម្ចាស់សពថ្ងៃនេះយើងមិនអាចដឹងថាសង្ឃអង្គណាមានចិត្តបរិសុទ្ធឬមិនបរិសុទ្ធទេគួរធ្វើចិត្តបែបណាពេលធ្វើបុណ្យជាមួយសង្ឃទាំងនៅក្នុងវត្តនិងតាមការដើរបណ្ឌបាទដំបូងអាត្មាមុននឹងឆ្លើយថាគួរធ្វើចិត្តយ៉ាងណាអាត្មាចង់និយាយជាទូទៅថាសេរីភាពរបស់យើងអត់មានអ្នកណាបង្ខំទេកុំបង្ខំខ្លួនឯងឲ្យធ្វើអ្វីដែលយើងមិនចង់យើងទៅវត្តទៅអីក៏ដោយប្រគេនចង្ហាន់លោកក៏ដោយកុំបង្ខំខ្លួនឯងទៅធ្វើអ្វីដែលខ្លួនឯងមិនចង់ក៏មិនដឹងជាទ្រាំទៅជាទ្រាំប្រកេនទៅអីថាណូវាជាសេរីភាពរបស់យើងម្នាក់ណាត្រូវមានសេរីភាពក្នុងការសម្រេចចិត្តថាគួរប្រកេនឬអត់មិនពេញចិត្តកុំប្រកេនមិនពេញចិត្តកុំធ្វើបុណ្យជាមួយហ្នឹងពួកព្រោះតែកាលណាយើងមិនពេញចិត្តឲ្យធ្វើវាមានជ្រះថ្លាណាដល់អត់ជ្រះថ្លាផងធ្វើទៅអីកុំធ្វើ
ែលក្ខណៈបុគ្គលខ្លះទៀតគាត់មានចិត្តខ្ពស់គាត់មិននៅក្នុងអាការពេញចិត្តឬមិនពេញចិត្តទេគាត់មានចិត្តខ្ពស់ឧទាហរណ៍ថាគាត់មើលវត្តហ្នឹងមានសម្បត្តិគរុផន់ច្រើនហើយក៏មិនមានអ្នកណាមកបួសចាំថែរក្សាវត្តហ្នឹងដែរហើយមានលោកតាមួយអង្គហ្នឹងលោកមើលថែរបស់ហ្នឹងសម្រាប់ទីមួយក៏ជាតំណាងរបស់ខ្មែរយើងតំណាងវប្បធម៌ខ្មែរយើងអីហ្នឹងគាត់គិតទេគាត់គិតរឿងផ្សេងទេគាត់មិនគិតថាលោកហ្នឹងល្អឬមិនល្អរឿងបុគ្គលរបស់ខ្លួនលោកគឺយើងកាលរហូតដល់ទៅលោកឆាន់បាយល្ងាចអីទៅទៀតចុះឧទាហរណ៍ចឹងគឺរបស់លោកប៉ុន្តែលោកឃើញប្រយោជន៍ម្យ៉ាងឃើញលោកនៅចាំវត្តថែរក្សាវត្តហ្នឹងគាត់នៅតែឲ្យបាយឆាន់ចឹងមិនឲ្យនឹងក្នុងន័យផ្សេងទេមិនមែនឲ្យដោយជ្រះថ្លាទេក៏មិនគ្រប់ត្រួតឲ្យលោកធ្វើអាក្រក់ដែរតែគាត់គិតរឿងផ្សេងដែរអាហ្នឹងមួយយ៉ាងរបស់គាត់ដែរគាត់មិនមែនឲ្យគ្រប់ត្រួតឲ្យលោកធ្វើអាក្រក់ណាប៉ុន្តែលោកនឹងនៅប្រើប្រាស់ប្រយោជន៍បាននៅជួយមើលវត្តហ្នឹងបើអត់លោកវត្តហ្នឹងគេបិទឧទាហរណ៍ថាគាត់គិតអញ្ចឹងណាដូចនៅស្រុកនេះអញ្ចឹងយើងកថាអត់លោកគេអាចបាត់មែនណាវត្តអញ្ចឹងគាត់ឲ្យបាយឆានគាត់មិនមែនជ្រះថ្លាទេតែគាត់ខ្លាចបាត់វត្តគាត់គិតថាថ្ងៃក្រោយគង់មានអ្នកលោកឯណាមកក្រោយទៀតគាត់រសារវត្តទុកសិនអញ្ចឹងអ្វីដែលយើងមើលពីចម្ងាយហ្នឹងយើងអត់ដឹងទេជំរូវចិត្តគាត់យ៉ាងម៉េចហ្នឹងយើងអត់ដឹងទេហ្នឹងហើយចឹងការឲ្យស្រេចនៅលើយើងហើយគាត់នោះក៏ស្រេចលើគាត់ដែរគាត់ឲ្យរឿងរបស់គាត់គាត់គិតឃើញថាល្អគាត់ឲ្យប៉ុន្តែរឿងគ្រប់គ្រងរឿងលោកធ្វើខុសគាត់អត់គ្រប់គ្រងប៉ុន្តែគាត់ឃើញប្រយោជន៍ផ្សេងគាត់សម្លឹងប្រយោជន៍ផ្សេងហ្នឹងរឿងរបស់គាត់ទៀតនឹងចឹងប៉ុន្តែបើយើងមិនសម្លឹងឃើញប្រយោជន៍អីប្រយោជន៍រួមនៅក្នុងហ្នឹងឬក៏ស្អីទេបើមិនពេញចិត្តគុំធ្វើកុំធ្វើបើមិនពេញចិត្តកុំធ្វើកុំអដែងជាយោបាយទៅហើយមកវិញនិយាយដើមទេយោបាយទៅទេបើមិនពេញចិត្តទៅធ្វើអីជាឆ្ងល់កុំទៅទៅណាកុំឲ្យវាពិបាកខ្លួនទីពឹងខ្លួនឯងសួរថាតើមានវិធីណាខ្លះដែលអាចយកឈ្នះខ្លួនឯងឲ្យកាន់តែរីកចម្រើនពាក្យថាឈ្នះខ្លួនឯងហ្នឹងគឺឈ្នះសេចក្តីអាក្រក់ផ្សេងផ្សេងនឹងឯងវាអត់មានអីទីតីក្រៅពីខ្លួនឯងដែលឈ្នះខ្លួនឯងហ្នឹងខ្លួនឯងកន្លែងហ្នឹងមិនមែនល្អទេណាខ្លួនឯងហ្នឹងគឺសំដៅទៅលើចិត្តអាក្រក់ជារាគៈជាទោសៈដោយចំណងហួសហេតុអានឹងឈ្នះខ្លួនឯងកន្លែងនោះអត្តាហវេជីតាំងសាយោនោះឈ្នះខ្លួនឯងមានន័យថាឈ្នះចិត្តកញ្ជ្រោលឈ្នះចិត្តអាក្រក់អីសពគ្រប់នោះគឺដោយការសាងសេចក្តីល្អរឿយរឿយញយញយនឹងមិនចាំបាច់ខំបញ្ញាប់ទៅណាទេមិនបាច់បញ្ញាប់ទេអាបញ្ញាប់នឹងនាំឲ្យយើងទះចិត្តនាំឲ្យយើងអន្ទះអន្ទែងក្នុងចិត្តទេ
ធម្មតាដូចយើងបើកដេញឡានអញ្ចឹងបើគេឲ្យ speed 60ត្រូវ60ឲ្យល្បឿន8 8ឲ្យល្បឿន100 100ទៅឲ្យល្បឿន20 20ទៅធម្មតាធម្មតាមិនចាំទៅចង់ឈ្នះខ្លួនឯងលឿនពេកអីហួសកុងទ័រទេប៉ុន្តែត្រូវដឹងថាតើបើកផ្លូវណាផ្ដើមដោយអីនោះវាសំខាន់ណាកន្លែងដឹងហ្នឹងផ្ដើមដោយអីឲ្យទៅធ្វើសាមញ្ញសាមញ្ញទៅការបដិបត្តិធម៌នឹងដូចគ្នាអញ្ចឹងហើយ take វាមកដាក់នៅក្នុងជីវិតរាល់ថ្ងៃកុំឲ្យតែនៅពេលវេលាណាមួយនៃជីវិតឲ្យវាមកនៅក្នុងជីវិតឧទាហរណ៍ពេលស្ដាប់នឹងក៏ដោយក៏ជាពេលបដិបត្តិធម៌ដែរព្រោះឧទាហរណ៍ថាអឺសំណួរច្រើនញាតិញោមខ្លះក៏សួរពីវាដល់ថាមិនតាន់បានឆ្លើយផងពួកវាចេះលោតទៅពេលហ្នឹងបដិខៈកាត់ឡើងតាមដានមើលចិត្តហ្នឹងមិនណារៀនតិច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 ទៅឯងចង់ឲ្យលោកឆ្លើយរឿងនេះលោកទៅនិយាយរឿងនោះបដិខៈទៀតតាមដានទៀតតិចចិត្តហ្នឹងស្អីមើលអានតិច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 ហ្នឹងតាមវាឲ្យជាប់តាមចិត្តហ្នឹងឲ្យជាប់កំពុងនិយាយហ្នឹងលោកគេសួរមកភ្ញាច់ចុះឡើងចុះឡើងចាំមើលហ្នឹងចិត្តវាល្មិចកំពុងនិយាយហ្នឹងតាមវាឲ្យជាប់រាល់សកម្មភាពរបស់យើងតាមញឹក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 រវះយូទៅសតិនឹងរវះវាគិតអីក៏យើងដឹងដែរអញ្ចឹងកុំចាំដល់ពេលណាមួយបានយើងយកធម៌មកចម្រើនណាកុំចាំកុំចាំប្រៀបដូចយើងស្រឡាញ់សុខភាពអញ្ចឹងថាយូរយូរយើងទៅពេទ្យម្ដងមែនក៏ប៉ុន្តែជានិច្ចកាលយើងត្រូវទៅថែសុខភាពរាល់ថ្ងៃយូរទៅចិត្តនឹងខ្លាំងហើយណាសតិស្មារតីនឹងខ្លាំងហើយដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយចូលអ្នកទាំងឡាយគុំនៅក្នុងអំណាចរបស់ចិត្តចូលដាក់ចិត្តនៅក្នុងអំណាចរបស់ខ្លួនវិញអ្នកដល់ខ្លួនកន្លែងហ្នឹងឡើងយកកន្លែងអក្រក់យកមកធ្វើខ្លួនណាខ្លួនកន្លែងហ្នឹងគឺសតិសម្បជញ្ញៈឲ្យវានៅក្នុងការគ្រប់គ្រងរបស់សតិប៉ុន្តែព្រះអង្គប្រើពាក្យថាចូលទុកចិត្តក្នុងអំណាចខ្លួនចូលគុំដាក់ខ្លួនរបស់អ្នកក្នុងអំណាចរបស់ចិត្តចង់និយាយថាកុំបដោយវាគិតអីចេះតែគិតទៅអញ្ចឹងណាកុំបដោយវាចូលដាក់វានៅក្នុងអំណាចខ្លួនមានន័យថាយកសតិសម្បជញ្ញៈយកមកគ្រប់គ្រងវាវិញវាកំពុងគិតអីដឹងនឹងវាកំពុងខឹងដឹងអញចិត្តកំពុងខឹងវាកំពុងតលប់លន់អូចិត្តលប់លន់វាកំពុងច្នែនអូចិត្តកំពុងច្នែនតាមដានអញ្ចឹងរឿយរឿយបើយើងចាំទៅវត្តបានពិចារណាធម៌មិនកើតរាល់ពេលកណ្ដេកហ្នឹងវាលែងតែដេកលក់ហើយដែលយើងអត់មានសមត្ថភាពរលឹកហើយនឹងវាមិនមែនជំនួយតែរឿងផ្លូវចិត្តយើងកុំឲ្យអន្ទះអន្ទែងអីប៉ុណ្ណឹងទេសូម្បីតែសតិស្មារតីក្នុងការចាំរឿងរ៉ាវអីផ្សេងផ្សេងទៀតក៏វាជួយដែរព្រោះចិត្តកាលណាយើងឲ្យវាទៅរត់ទៅនេះរត់ទៅនោះប្រៀបដូចជាទយោទឹកយើងដឹងហើយថាទយោទឹកបើយើងចង់បញ្ជូនទឹកឲ្យទៅដល់គោលដៅណាមួយហើយវាប្រេះវាបែកច្រើនវាចេញច្រើនចង់ទឹកអត់ខ្លាំងទេក៏ប៉ុន្តែបើសិនជាយើងតម្រង់វាកុំឲ្យវាធ្លាយច្រើនណោះទៅដល់ចង់ទឹកក៏នៅតែខ្លាំងដែរទឹកហ្នឹងអញ្ចឹងវត្តបានត្រូវមានសតិសម្បជញ្ញៈចាំតាមគប់តាមបិទវារហូតនិយាយហ្នឹងនិយាយដោយចិត្តអីយើងលេង Facebook រាល់ថ្ងៃហ្នឹងអញ្ចឹងដែរមើលពេលគេជេរយើងតែចិត្តហ្នឹងមិនខ្មិចមើលចិត្តយើងឲ្យណាស់យើងចង់ reply ទៅគេឧទាហរណ៍គេនិយាយប៉ះពាល់យើងណាយើងចង់ទៅ
ចង់និយាយទៅគេវិញតែចិត្តនឹងមិនចង់បៀតបៀនគេចង់មិនឈឺគេអូបើខណៈចង់មិនឈឺគេទេកុំហាមហាមខ្លួនឯងណាព្រោះកាលណានិយាយអាចចង់ផ្លែទៅគេឬក៏ចង់បៀតបៀនគេទៅវិញវាអត់បានជាសះស្បើយទេអាចំនួននឹងវាអត់ជាសះស្បើយចាំឲ្យចិត្តត្រជាក់សិនចាំចិត្តនឹងកើតមេត្តាទៅរកគេសិនចាំចិត្តនឹងកើតសេចក្តីស្រឡាញ់ទៅរកគេដោយឈប់ប្រកាន់រឿងនឹងវិញសិនចាំយើងនិយាយរឿងអីមួយមិនចាំបាច់រឿងនឹងចំទេក្នុងរឿងអីមួយទំនាក់ទំនងអីមួយដើម្បីឲ្យគេឃើញថាយើងអត់ប្រកាន់មែនហើយយើងមានតែធ្វើល្អដាក់គេទៀតអានឹងសិតទៅរឿងដែលត្រូវបដិបត្តិដែរក្នុងជីវិតរាល់ថ្ងៃហ្នឹងចុះដែលយើងនៅក្នុងអំណាចចិត្តហ្មងឥឡូវប៉ះពាល់អញបោកមួយអានេះខុសមួយគាត់ទុកមួយអានេះខុសមួយគាត់ទុកមួយអាចមិនវាយឲ្យម្ដងខ្ចប់ម្ដងព្យាបាទព្យាបាទទេអានឹងព្យាបាទទេក៏វាអត់បានចំណេញអីពីអ្នកនោះដែរអត់មានចំណេញអីសោះទាំងយើងក៏អត់មានចំណេញអីដែរវាបានតែទម្លាក់សេចក្ដីអាក្រក់ចូលក្នុងចិត្តរបស់យើងសង្គមយើងវាប្រេះឆាដោយសារអញ្ចឹងណាយើងតើកាលណាយើងស្អប់ហើយកាត់ចិត្តស្អប់យើងលែងចាប់យកចំណុចល្អហើយចំណាំមើលអ្នកណាមួយដែលនិយាយប៉ះពាល់យើងនៅពេលដែលយើងបង្កើតចិត្តស្អប់នៅក្នុងចិត្តជាបដិក្ខសញ្ញាអ្នកសញ្ញាជាសញ្ញាមួយហៅថាបដិក្ខសញ្ញាកាលណាយើងដាក់នៅក្នុងបដិក្ខសញ្ញាយើងតាមដានស្ដាប់ប៉ុន្តែយើងឈប់ចាប់យកចំណុចល្អទោះបីល្អប្រហែលក៏យើងលែងយកដែរយើងលែងយកហើយយើងលែងយកអាកន្លែងល្អយើងចាប់អាចំណុចអាក្រក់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 បានច្រើនមើលតាប្រហែសបោកឯងណានៃមកសួរថាគំនិតអីគំនិតនឹងគំនិតនឹងគំនិតអីព្យាបាទព្យាបាទអីសួរថាគំនិតចឹងចឹងថាមានទេថាមានប៉ុន្តែបើវាមិនតាន់ជ្រះទេនៅស្ងៀមល្អជាងកុំឲ្យវាលោតកុំឲ្យវាធ្លាយទៅជាកម្មបត្តិអីធំធំវាកើតទៅជាសត្រូវកើតទៅជាស្អីច្រើនទម្លាប់អត់ល្អប៉ះឆៅប៉ះឆៅដោយសារអីយើងវាអត់ចេះទប់ដល់អត់ចេះទប់ណាអាប្រហោងអន្តិចទេដូចជាផ្លូវអញ្ចឹងណាកាលណាដំបូងវាអន្តិចទេកលុកអន្តិចទេតែបើយើងអត់ងាយជួសជុលវាអត់ងាយប៉ះវាបដោយវាទុកឡានបើកយូរយូរកលុកធំទៅធំទៅធំទៅភ្លើងដូចគ្នាភ្លើងចង្ក្រានភ្លើងទៀនភ្លើងធូបតិចតិចហ្នឹងតែមិនប្រយ័ត្នឆេះគាត់ឆេះសាលាឆេះផ្ទះយ៉ាងណាមិញកុំប្រមាទថាបាបមានប្រមាណតិចដែរព្រះអង្គសម្ដែងថាមេបមញ្ញេថាអ្នកទាំងឡាយចូលកុំប្រមាទថាបាបមានប្រមាណតិចនឹងមិនឲ្យផលឡើយឧបតពិនទុនិបាទេណឧបមាដូចជាកំភោប្រម៉ាំងនឹងឧបមាដូចជាក្អមដែលគេផ្ងារនៅក្នុងទីវាលតែងតែពេញអាពរតៈនឹងគឺថាតែងគង់តែពេញបានដោយសារដំណក់ភ្លៀងស្រក់ម្ដងតិចម្ដងតិចដែលយើងតែយ៉ាងបន្តិចបន្តិចហ្នឹងយើងអត់តាមដានវាបន្តិចបន្តិចហ្នឹងវាកើតពីទម្លាប់បន្តិចបន្តិចហ្នឹងអញតែប៉ះអញមិនបាននេះនេះបដោយភ្លៀមអាហ្នឹងឯងដែលព្រះអង្គថារស់តាមអំណាចចិត្តមិននៅក្នុងអំណាចសតិសម្បជញ្ញៈណាធ្វើបាត់ពេលខ្លះបញ្ញាកើតមិនតាន់ទេប៉ុន្តែត្រូវមានសេចក្តីអត់ធន់នឹងយកមកប្រើសិនបញ្ញានិយាយពីវាល្អណាស់ប៉ុន្តែជួនកាលវាកើតអត់តាន់អញ្ចឹងបានមានត្រូវមានមេត្តាមកជំនួសជួនកាលត្រូវមានសេចក្តីអត់ធន់មកជំនួស
សិតតែមានប្រយោជន៍របស់វាតែបើបញ្ញារវាសតែម្ដងមិនបាច់ត្រូវការស្អីច្រើនទេប៉ុន្តែវាអត់រវាសអញ្ចឹងបានជួនកាលត្រូវការមេត្តាសិនត្រូវការករុណាសិនត្រូវការសេចក្តីអត់ធន់សិនត្រូវការវិរិយៈត្រូវការសេចក្តីព្យាយាមនឹងតិចតិចនឹងរៀនពីឥឡូវហ្នឹងទៅរៀនមួយអាត្មាហ្នឹងកំពុងស្អប់អាត្មាហ្នឹងក៏ដោយកំចាត់អាចិត្តស្អប់ហ្នឹងបានមិនអាត្មាចង់ឲ្យមកស្រឡាញ់ទេប៉ុន្តែបើអ្នកកំចាត់ចិត្តស្អប់បាននៅពេលហ្នឹងមានន័យថាអ្នកឈ្នះខ្លួនឯងហើយក៏មិនបាច់ចាំបាច់ផ្ដាល់សេចក្តីស្រឡាញ់ឲ្យអាត្មាដែរមិនបាច់ទេអាត្មាទទួលមិនអស់ហើយមិនដឹងណាខ្លះមិនបាច់មកស្រឡាញ់ទេប៉ុន្តែគាត់ថាបើចង់ឈ្នះអាត្មាដោយសេចក្តីស្អប់អ្នកអត់ឈ្នះទេឧទាហរណ៍ទេណាមិនមែនថាមិនទេគ្រាន់ឧទាហរណ៍ថាបើសិនជាចង់ឈ្នះអាត្មាដោយការស្អប់ទោះបីអ្នកឆ្លាតក៏អ្នកអត់ឈ្នះដែរទោះបីអ្នកអាចធ្វើឲ្យអាត្មាខ្ចប់និយាយឡើងចេញអស់ពាក្យនិយាយក៏អ្នកអត់ឈ្នះដែរព្រោះអ្នកអត់ឈ្នះចិត្តអាក្រក់ខ្លួនឯងព្រោះអ្នកមកដោយចិត្តស្អប់អញ្ចឹងយល់អាត្មានិយាយហើយអ្នកដតីអាត្មាអ្នកដតីដែលធ្លាប់និយាយពីអាត្មាអីក៏ដោយបើឲ្យអាត្មាទៅចាប់ចំណុចខ្សោយមិនមែនថាមិនមានទេមានចំណុចខ្សោយមានប៉ុន្តែថាហេតុអីបានអាត្មាត្រូវមិនចាប់ត្រូវមិនចាប់ពីព្រោះការចាប់ទៅអាត្មាអត់មានចិត្តមេត្តាទេហើយក៏អត់មានចិត្តរាប់អានអត់មានចិត្តករុណាដែរអាត្មាគ្រាន់តែយកចំណុចអាក្រក់ឲ្យពូនផ្ដុំកំហឹងក្នុងចិត្តខ្លួនឯងដើម្បីបំបាក់គេតែប៉ុណ្ណោះអត់មែនជាវិធីដោះស្រាយទេនឹងអញ្ចឹងនៅសល8នាទីទៀតណេតកាហ្វលោកម្ចាស់តើសង្គមយើងបច្ចុប្បន្នកំពុងជួបបញ្ហាអ្វីខ្លះព្រះអង្គបើយើងនិយាយពីបញ្ហាវាមិនខ្វះទេហើយសង្គមណាក៏មានដែរបញ្ហាប៉ុន្តែយើងរាប់មិនអស់ទេបញ្ហាថាបញ្ហាអីខ្លះអីខ្លះហ្នឹងរាប់មិនអស់ទេព្រោះបញ្ហាបង្កើតឡើងដោយចិត្តតែបើយើងគិតអំពីវិធីសាស្ត្រដោះស្រាយបញ្ហាអានឹងមានផ្លូវតែបើយើងរាប់ថាបញ្ហាអីខ្លះរំអស់ហើយធៀបពិតបញ្ហានឹងវាអត់មានទៅទៀតបើចិត្តមិនដំណើរការទេប្រសិនបើមិនមានសេចក្តីដឹងខ្លួនមិនកើតនៅសង្គមយើងនឹងឧទាហរណ៍យើងទៅកើតនៅអាហ្វ្រិកមានដឹងថាស្រុកខ្មែរមានបញ្ហាអីវិធីចិត្តវាកើតឡើងហើយយើងស្លាប់បាត់ទៅក៏លែងដឹងថាមានបញ្ហាអីដែរហើយបើបញ្ហាវាបង្កើតឡើងដោយចិត្តហើយចិត្តមនុស្សផ្សេងគ្នាក៏បង្កើតបញ្ហាផ្សេងគ្នាក៏ប៉ុន្តែដើម្បីដោះស្រាយបញ្ហាមានវិធីអីខ្លះអានឹងយើងនិយាយគ្នាបានតែសួរថាបញ្ហាអីខ្លះពួកបញ្ហាអ្នកខ្លះគេគិតថាហ្នឹងអត់បញ្ហាទេប៉ុន្តែអ្នកខ្លះទៀតគិតថាអានឹងបញ្ហាឧទាហរណ៍ថាអ្នកខ្លះគេចូលចិត្តនិយាយពាក្យចេះចាស់អញ្ចឹង
គេវាថ្នឹកមាត់ស្ដាប់ទៅលែងមានបញ្ហា no បញ្ហាមិនបញ្ហាប៉ុន្តែសម្រាប់អ្នកដែលគេមានសុជីវធម៌គ្រួសារគេថ្លៃថ្នូរគេអត់ចូលចិត្តប្រើចេះចាស់ឬកំណានិយាយពាក្យចេះចាស់អានឹងជាបញ្ហាគឺគិតថានឹងជាបញ្ហាអញ្ចឹងបញ្ហានៅលើយើងដាក់កម្រិតថាតើបញ្ហានឹងកម្រិតប៉ុណ្ណានៅលើយើងប្រកាន់ថាតើបញ្ហានឹងកម្រិតប៉ុណ្ណាជាបញ្ហាឬក៏មិនមែនដោយសារអីដោយសារបញ្ហានឹងវាកើតដោយសារចិត្តអ្នកប្រកាន់ចិត្តអ្នកគិតបើអត់ចិត្តអត់មានបញ្ហាអញ្ចឹងបញ្ហាវាមានក៏មានចុះប៉ុន្តែវិធីដោះស្រាយបញ្ហាមានទេថាមានមានអស់ហើយពុទ្ធសម្ដែងអស់នៅសល់5នាទីទៀតសុឈិនចង់ឆ្លើយទៅព្រះអ្នកសួររឿងអូនេះគាត់អ្នកឆ្លើយឈ្នះខ្លួនឯងនេះឆ្លើយហើយចឹងមួយសំណួរទៀតចុះប៊ុនសៀនកណែមានចម្ងល់នៅក្នុងចិត្តយូរមកហើយសូមរងជួយពន្យល់តើសត្វលោកកំពុងប្រឈមមុខជាមួយនឹងអវ័យតើអវ័យដែលយើងចាំបាច់ត្រូវការពិតប្រាកដហើយអវ័យដែលយើងចាំបាច់លះបង់ពិតប្រាកដអញ្ចឹងវាត្រូវសិក្សាពីរឿងពាក្យទៀតពាក្យថាប្រឈមមុខនឹងអវ័យនឹងដូចរឿងដែលយើងជួបប្រទះនិយាយដោយបុគ្គលបញ្ញត្តិនឹងដឹងរឿងអីខ្លះទេដូចស្ដៀងនឹងសំណួរមិញនឹងដែរប៉ុន្តែអ្វីដែលមកប្រកាសក្នុងន័យធម៌អ្វីដែលមកប្រកាសតាមផ្លូវភ្នែកផ្លូវតិចផ្លូវច្មោះផ្លូវដាច់ផ្លូវកាយផ្លូវចិត្តហ្នឹងហ្នឹងដូចដែលប្រឈមជាមួយយើងដែលវាមកប្រកាសជាមួយយើងនោះអ្នកណាក៏មានបញ្ហាចំពោះមុខអ្នកណាក៏មានរឿងចំពោះមុខដែរប៉ុន្តែវិធីសាស្ត្រដែលយើងទទួលនៅរឿងទាំងអស់នោះពាក់ព័ន្ធនឹងបញ្ញារបស់មនុស្សរៀងៗខ្លួនហើយដែលសួរថាតើអ្វីដែលយើងចាំបាច់ត្រូវការពិតប្រាកដណាត្រូវការនឹងទៀតហ្នឹងវានៅលើបុគ្គលនោះឯងថាត្រូវការអីអញ្ចឹងណាត្រូវការអីហើយអ្វីដែលត្រូវការលះបង់ពិតប្រាកដតើនោះចាំបាច់ត្រូវលះបង់ពិតប្រាកដហ្នឹងនៅលើបុគ្គលនោះទៀតយើងចំណងចំណូលចិត្តយើងវាអត់ដូចគ្នាទេពេលគ្រាន់តែបើសំណួរកើតឡើងថាតើបុគ្គលកប3ប្រព្រឹត្តធัวអ្វីកប3លះបងធัวអ្វីណាមានន័យថាអំពើបែបណាកប3ចម្រើនអំពើបែបណាកប3លះបងអានឹងនិយាយបានអានឹងសរុបជា conclusion សរុបមកថាអំពើល្អត្រូវចម្រើនឃើញទេអំពើល្អត្រូវចម្រើនអំពើអាក្រក់ត្រូវលះបងនិយាយចឹងបានតែបើជារឿងអ្វី
អានឹងរឿងមនុស្សអ្នកបកកើតទៀតហើយឆ្លើយត្រូវអត់ទេអានឹងអញ្ចឹងប៉ណ្ណឹងចុះសម្រាប់ពេលនេះខ្ញុំកណាត្មាសូមអធិស្ឋានចំពោះពាក្យពេចន៍ក្រែងលោកមានលើសលោះខ្វះខាតដោយការផ្លាត់ផ្លាំងស្មារតីឬក៏ចេះមិនដល់បាទដោយប្រការណាក៏ដោយការស្ដាប់ត្រូវឆ្លងកាត់ការពិចារណារៀងរៀងព្រះអង្គរៀងរៀងខ្លួនផងដែរសូមនមស្ការលានិងចម្រើនពរលា